ប់មកអ្នកបម្រើឆាប់មកជួយលោកម្ចាស់ភ្លាមទៅលឿនឡើងឆាប់ជួយលោកម្ចាស់ភ្លាមទៅអើយលោកម្ចាស់ អ្នកណានៅក្នុងស្រះនេះចិញ្ចឹមត្រីមាសអញ្ចឹង នេះគឺជាត្រីចៃប្រាក់ដើម្បីកាត់គ្រោះដែលខ្ញុំចិញ្ចឹមកាលពីលើកមុនតែមកតែថ្មីថ្មីនេះលោកម្ចាស់ប្រហែលជាត្រីចៃប្រាក់ដើម្បីរំដោះគ្រោះហើយណា លោកម្ចាស់លឿនឡើងលឿនឡើងទេលោកម្ អ្នក ចាស់មក ណាចិញ្ចឹមក្តាមក្នុងស្រះនេះ លោកម្ចាស់ នៅរៀបសោទៀតអី ទី1គឺគ្មានការអប់រំពីគ្រួសារទី2គឺលោកពិតជាគាត់អស់សំណើចណាស់ ហើយចាលោកម្ចាស់ឯងឆាប់ទៅខាងនោះទៅលឿនឡើងអើយអូអូចង្កេះដែលកូនស្រីជើងទៅតែនាំលៀបឲ្យដូចប្រកាសជានាំផ្កាយគ្រោះហើយឯងនេះជាអ្នកធ្វើអូ ដកហូតបន្តឹងគុជដែលការពាររាងកាយនោះគឺមិនអាចនាំទុកដល់អ្នកជំនួញខ្លួននោះទេលុះត្រាតែ ឆាប់ភ្លាមនោះគឺជាបន្ទប់របស់ខ្ញុំឯងមិនអាចចូលទៅបានទេ ឆាប់ឡើងឆាប់ខន់យើងទៅ នេះគឺជា រឿងនេះគឺសូកូនស្រីល្អរបស់អ្នកហើយ ហ่าអើទាំងនេះជាស្អីទៅ គឺជាក្បួនបិសាចដណ្ដើមសំណាងរបស់គេធ្វើឲ្យគេស្លាប់បានហើយយ៉ាផ្កាយសំណាងរបស់អ្នកទាំងអស់គ្នាបានរៀននៅវិជ្ជាដែលអស្ចារ្យបែបនេះ ឯងនិយាយផ្ដេសផ្ដាស់នេះគឺជាក្បួនបួងសួងសំពរប៉ុណ្ណោះខ្ញុំអាចដៃបង្ហូរឈាមដើម្បីបួងសួងសំពរពីអ្នកទាំងអស់គ្នាជារៀងរាល់ថ្ងៃមិនក៏អាចធ្វើបាបអ្នកទាំងអស់គ្នាបានទេចង្កេះរបស់អ្នកម៉ែជាក៏ជាពរដ៏ល្អហើយមែនទេហើយចូលសម្រាប់ចិត្តរបស់ម៉ែអើយអញ្ចឹងហើយទើបម៉ែឃើញថាថ្មីថ្មីនេះទឹកមុខរបស់ឯងស្លេកស្លាំងតាមពិតគឺឯងធ្វើបែបនេះដើម្បីពួកយើងទេហី បានហើយបានហើយដាក់ការចង់ជួយសង្គ្រោះគេរបស់ឯងចុះទៅចាំសើចំអកវាសនារបស់គេបើសិនជាអ្នកទាំងអស់គ្នាជឿគេបែបនេះអញ្ចឹងខ្ញុំនឹងជួយឲ្យអ្នកទាំងអស់គ្នារៀបវាឲ្យស្រួលបួលបន្តិចអាយ៉ាទទួលយកសំណាងបានល្អទៅណា មិនក៏ឯងមកឆាប់ចេញទៅទៀត អូខ្ញុំនឹងតែឥឡូវនេះ ឯងឆាប់ទៅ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 ឆាប់ចេញទៅ ទៅចេញទៅ ចេញទៅ ចេញទៅ ចេញទៅយើងប្រាប់ឯងទៅចុះពួកយើងមិនអនុញ្ញាតឲ្យឯងចូលក្នុងផ្ទះគ្រួសារជាងជារៀងរហូតអើអូអូយអូយអើអូយអូយចង្កេះរបស់ ម៉ែ ខ្ញុំអូយអូយចង្កេះខ្ញុំអូយអ្នកម៉ែមកខ្ញុំគ្រាឡើងអូយជើងរបស់ខ្ញុំអូយមិនក៏ស្ពឹកលេចដឹងអី ម៉ែ ហើយ ម៉ែកុំមកភ័យខ្ញុំណាជើងរបស់ម៉ែដើរមិនរួចទៀតទេអី អើយឆាប់ឡើងទៅហៅគ្រូពេទ្យមក អញ្ចឹងអ្នកទាំងអស់គ្នាព្យាបាលជើងដែលដើរមិនរួចសិនទៅណាខ្ញុំនឹងទៅយកប្រាក់ដោយខ្លួនឯងហើយណា អ្នកឯង យកវត្ថុនៅក្នុងផ្ទះនេះទាំងអស់មិនថាមានតម្លៃឬក៏គ្មានតម្លៃទេវេចខ្ចប់យកទៅឲ្យយើងទាំងអស់ទេ ធ្វើជា អេអេឈប់សិនពីងទឹកឈិញហន់នេះគឺជាវត្ថុបុរាណសម័យមុនតែតែយកទាំងត្រីល្ងងប្រមាណក្បាលនៅក្នុងនោះទៅជាមួយផង អត់ មួយមួយថ្នមថ្នមហេយ៉ាក្រែងព្រះអង្គម្ចាស់មានឯកសារការងារផ្នែកយុទ្ធធម៌ត្រូវពិនិត្យមើលហ៎មិនក៏លួចខ្ជិលបែបនេះហ៎ រឿងកប៉ិកកប៉ុកទាំងអស់នោះត្រឹមតែ1ម៉ោងពិនិត្យរួចរាល់ទៅហើយ អញ្ចឹងបើបានជាមកហើយកុំចោលតំណែងអីជួយកាន់បន្តិចទេខ្ញុំប្រាប់លោកណារបស់នេះគឺមានតម្លៃណាស់មើលសិនអេចុកគៀងកុំនេះគឺខ្ញុំជាអ្នកធ្វើដោយផ្ទាល់ដៃខ្ញុំចង់យកវាទេ នាងពិតជាពូកែបញ្ជាជាងមែន វាប្រកាសហើយព្រះអង្គម្ចាស់មានតម្លៃខ្លួនថ្លៃរបស់ដែលព្រះអង្គម្ចាស់ធ្លាប់អាប់នឹងអាចឡើងតម្លៃបានដល់តែ3ភាគអ ស្រីថោកទាបនេះមិនក៏ស្និទ្ធស្នាលជាមួយនឹងព្រះអង្គម្ចាស់ជាងម្លេង អាយ៉ាអ្នកនាងឆាប់តែអញ្ជើញពេទ្យមកលោកម្ចាស់និងលោកស្រីសុទ្ធតែត្រូវរបួសទាំងអស់គួរធ្វើយ៉ាងម៉េចទៅ ហើយស្អីទៅយ៉ាងណាក៏មិនអាចស្លាប់ដែរព្រះអង្គម្ចាស់ជីងគឺជាអ្នកដែលមានសំណាងខ្លាំងណាស់គេនឹងឲ្យតំណែងព្រះជាជារបស់គេសម្រាប់តែយើងម្នាក់ប៉ុណ្ណោះ អើយហេហេហេប្រសិទ្ធនាងទាំងអស់នេះទុកឲ្យខ្ញុំយកដោយខ្លួនឯងក៏បានដែរអាមួយនាងគ្មានតម្លៃទេលោកកាន់តែចាស់ណែលោកតាមមកទៀតតែក្រៃលោកមានរបស់មានតម្លៃទៀតឆាប់តែឆាប់តែ បាទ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 នាងស្នាក់នៅណាអីវ៉ាន់ច្រើនបែបនេះយើងជូននាងទៅវិញ មិនមែនខ្ញុំនិយាយបន្លឺទេណាឥឡូវនេះខ្ញុំស្នាក់នៅផ្ទះសំណាក់អ៊ីនឡាយផ្ទះសំណាក់អ៊ីនឡាយតើលោកដឹងទេគឺប្រហាក់ប្រហែលនឹងសន្តាគារហៃតុនលំដាប់ផ្កាយ5ហាហា ហេលតូលយើងមិនស្គាល់ទេប៉ុន្តែផ្ទះសំណាក់អ៊ីនឡាយមួយនេះគឺជារបស់យើង តាមពិតលោកជាថកែចិត្តខ្មែរនោះទេបន្ទប់អន់មួយសោះជួលមួយខែត្រូវចំណាយអស់60តម្លឹង នាងស្រឡាញ់ប្រាក់យ៉ាងនេះអញ្ចឹងយើងធ្វើការដោះដូរជាមួយគ្នាមួយទៅ និយាយសិនណា ម្ចាស់យាយរបស់យើង បង្ខំឲ្យយើងរៀបការខ្លាំងណាស់លើកនេះត្រឡប់ទៅក្រុងវិញគឺមិនអាចគេរួចទេអញ្ចឹងនាងខ្លាញ់ខ្លួនធ្វើជាគូដណ្ដឹងមិនទាន់រៀបការជាមួយយើងទៅមាន500តម្លឹងគឺមិនជំពាក់សំបីតែមួយសេន បានក៏ចេះតែបានហើយក៏ប៉ុន្តែខ្ញុំត្រូវការ1000តម្លឹង បានម៉ាត់ណាម៉ាត់នឹង ទេវតាទ្រព្យម្នាក់នេះយល់ព្រមដោយស្រួលបែបនេះហេបាទដឹងអញ្ចឹងយើងនឹងទាឲ្យច្រើនតិចហើយអឺ ហេចា អ្នកនាង ជើងរបស់ខ្ញុំហៅអើលើកមុនឯងអាចនាំលៀបឲ្យម៉ែជាជើងបានលើកនេះក៏ប្រកាសជាជាមែនទេប្រកាសហើយអ្នកម៉ែខ្ញុំមិននឹងអាចមិនខ្វល់ពីអ្នកម៉ែបានទេត្រូវហើយម៉ែខ្ញុំបានលឺម្ចាស់ជ័យព្រះអង្គម្ចាស់ជីងទៅតែត្រឡប់មកពីភ្នំអ៊ូថៃវិញប៉ុន្មានថ្ងៃនេះគាត់ស្នាក់នៅដំណាក់ព្រះអង្គម្ចាស់ជីងគាត់កំពុងតែរកភរិយាឲ្យព្រះអង្គម្ចាស់ជីងម៉ែយកថ្ងៃខែឆ្នាំកំណត់របស់ខ្ញុំមកជូនទៅគាត់ហើយនៅហើយចាកូនល្ងងម៉ែបានរៀបចំរួចរាល់ហើយឯងគឺជាផ្កាយសំណាងដែលព្រះរាជគ្រូជាអ្នកចង្អុលបង្ហាញម្ចាស់ស្ត្រីបានឃើញហើយប្រកាសជាចូលចិត្តមិនខាន មេឃស័ក្តិសិទ្ធិដីស័ក្តិសិទ្ធិអ្នកតាមម្ចាស់ដីឆាប់បង្ហាញខ្លួន ម៉ែក៏នាងនៅទីនេះ កន្ទុយមន់ទាំង3ខ្លាយទៅជាព្រួញនំមួយកំណាត់ធ្វើជាចំនួន ចាំងហ៊ុយគឺជាមនុស្សល្ងងណាស់និយាយថានាងចេះវិជាសាស្ត្រទៀនយើងមើលទៅគ្រាន់តែជាជំងឺស្មារតីប៉ុណ្ណឹង បានណាមិនចេញទៀតយើងនឹងរស់វិហារលោកហើយយកពុកមាត់របស់លោកមកវិញធ្វើជាខ្សែពួរឲ្យលោកទៅសើពីជាងជីងហួរសើបានយ៉ាងម៉េចហើយ ខ្ញុំបានរត់សពដំណាក់ទាំង36បានសួរមិត្ត108នាក់ទីបំផុតបានសួរច្បាស់ហើយថាចាងជីងហួរកើតនៅឆ្នាំនេះចន្លោះម៉ោង5ទៅម៉ោង7ម្ដាយរបស់គេសម្រាប់3ថ្ងៃបដូរជាមក6នាក់ជាមហូបពេជ្របន្ទប់ត្បង និយាយពីចំណុចសំខាន់មក អូណាអូអូអូអានេះកំឡុងពេលចាចេញពីផ្ទះប្រហែលឆ្នាំនេះបានរៀនវិជ្ជា3សាជាមួយនឹងគ្រូឈុតខ្មៅម្នាក់ លោកគ្រូបង្រៀនវិជ្ជាបីសាចទេ អឺ តើគេមកពីណា បណ្ដានោះមាននាមថាអឺណែនៅក្នុងឯកសារមិនមានកត់ត្រា យើង អឺខ្ញុំទៅសួរម្ដងទៀត អឺម្ចាស់ក្សត្រីទ្រង់ភ្លុកមើលផ្កាម្លិះដែលទៅនឹងយកមកនេះទៅ ដាក់នៅត្រង់នឹងហើយ ម្ចាស់ក្សត្រីខ្ញុំម្ចាស់បានបាក់សិភៅតម្រាជាងកាងនេះទាំងអស់ អឺខ្ញុំម្ចាំងបានយកធូបឈិនហ៊ុយដែលសុំមកពីភ្នំឧថៃមកជាពិសេសម្ចាស់ស្ត្រីសាកហាត់មើលបន្តិចទៅនាងគឺជាអ្នកនាងគ្រួសារណាដែងព្រះពរម្ចាស់ស្ត្រីខ្ញុំម្ចាស់ឈ្មោះថាជាងជីងហួរឪពុករបស់ខ្ញុំម្ចាស់គឺលោកម្ចាស់សៀនយៀនហ៊ុងតាមពិតនាងគឺជាផ្កាយសំណាងរបស់គ្រួសារជាងម្នាក់នោះសោះអឺមកនេះមកនេះមកឲ្យជាងមួយនាងឲ្យច្បាស់អឺ គួរសមពួកគេនិយាយថានាងគឺជាផ្កាយសំណាងបើសិនជានាងអាចរៀបការចូលដំណាក់ព្រះអង្គម្ចាស់ជីង មិនបាច់ទេ សូមគោរពព្រះអង្គម្ចាស់ ម្ចាស់យាយចៅមានមនុស្សដែលចៅស្រឡាញ់ហើយ ពិតជាកម្មពីមែនអើយឯងបាច់ជានាំមនុស្សប្រុសម្នាក់មកទៅវិញ ម្ចាស់យាយជាងមែវគឺជាស្រីស្អាត អើហើយចាហើយចាហើយចានាងមិនមែនជាមនុស្សប្រុសគឺល្អហើយអឺប៉ុន្តែគេស្លៀកពាក់ ម្ចាស់ក្សត្រីទុកចិត្តចាស់តាមពិតខាងក្នុងខ្ញុំគឺជាមនុស្សស្រីពិតប្រាកដអើយមិនក៏ធ្វើអញ្ចឹងអ្នកនេះម្នាក់នេះរចនាបថពេញរាងកាយមើលទៅដូចជាទេពធីតាក្នុងផ្ទាំងគំនូរអញ្ចឹងទៅព្រះអង្គម្ចាស់លងសម្រស់នាងមុខមាត់បោបនាងគួរតែនៅក្នុងព្រះវិហារធ្វើជាព្រះពោធិ មុខ សត្វ មាត់បែបនេះ មិន មកទៅ ទៅក្នុង ក្នុង ឋាន វិហារ បដាធ្វើ ធ្វើជា អី ព្រះពុទ្ធទេនាងម្នាក់នោះគឺជាម្ចាស់ស្ត្រីនាងគឺជាកូនខ្លាំងៗដែលស្នាក់នៅក្នុងផ្ទះរបស់ខ្ញុំម្ចាស់ហូបចុកចុកទីអស់រយៈពេល20ឆ្នាំនេះបាននិយាយទៅគួរឲ្យខ្មាស់គេណាស់នាងម្នាក់នេះមានចិត្តលោភលន់តាំងពីក្មេងសូម្បីតែប្រាក់របស់អ្នកបម្រើក៏នាងកាត់យកដែរថាម៉េច អូគឺអញ្ចឹងទេមិនហើយមិនសមសោះនិយាយបានល្អណាស់មិនអញ្ចឹងទេនាងតែរឿងថែមបន្តិចទេដូចជាកណ្ដាលអាត្រៀនខ្ញុំតទ្វាស្ត្រីមួយម៉ាយពេលថ្ងៃវាយកូនក្មេង បៃស៊ូអ្វីដែលគេនិយាយជាការពិតទីង ម្ចាស់យាយចៅដឹងថានាងមានគុណវិបត្តិច្រើនណាស់នាងលោភលន់ទ្រព្យសម្បត្តិមែនប៉ុន្តែនាងដើម្បីជួយគេក៏ចាយប្រាក់អស់ពីខ្លួន នាងពិតជាកាត់ប្រាក់ខែអ្នកបម្រើមែនប៉ុន្តែនាងបានទិញក្តារមឈូសឲ្យអ្នកបម្រើចាស់ៗដែលគ្មានទីពឹងនាងដើរបោកប្រាស់គេមែនប៉ុន្តែនាងប្រើវិធីដើម្បីជួយក្មេងៗដែលគ្មានកំហុសទោះបីជានាងមានគុណវិបត្តិច្រើនប៉ុន្តែនៅក្នុងចិត្តរបស់ចៅលើលោកនេះគ្មានស្រីណាដែលល្អជាងនាងទៀតទេ ស្អប់ណាស់ ជើងនេះទើបតែលើកទី1ទេដែលឃើញឯងចែកការពារមនុស្សម្នាក់បែបនេះពីមុនអ្នកណាក៏ឯងមិនរវល់ជាមួយដែរថ្ងៃនេះយើងពិតជាបានបើកភ្នែកឃើញច្បាស់មែនល្អណាស់នាងល្អិតនេះអ្វីត្បិតតែមើលទៅរៀងចចេះបន្តិចប៉ុន្តែចរិតល្អពិតតាមពិតយើងមើលពួកឯងសំជាគូគប់នឹកគ្នាពិតមែន អឺអេណាមកទៀតទេបន្តមកទៀតគឺជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំហើយនឹងព្រះអង្គម្ចាស់ហើយពេលវេលាគឺជាមាសប្រាក់អ្នកទាំងអស់គ្នាគួរតែដឹងខ្លួនបន្តិចទៅត្រឡប់ទៅវិញទៅណាតែទេហឹមហឹម ជាកញ្ចាំងអញក៏មិនទោសយើងឲ្យសោះគួបបន្ទោសថាអញចង់ការពារស្រីម្នាក់នោះតែចុងចាំពេលដែលជាកញ្ចាស់អញត្រូវខ្មោចគ្រប់រឿងរហូតស្ទើរស្លំស្ទើររស់នោះចាំយើងទៅជួយជាឯងចុងហើយដល់ពេលនោះឯងនឹងក៏របួសជាជើងដូចជាព្រះពោធិសត្វអញ្ចឹងចឹងមែវចឹងមែវអើយឯងបើកភ្នែកឲ្យធំធំរងចាំមើលទៅមនុស្សដែលប្រឹងយកចិត្តអញទាំងអស់នោះនឹងក្លាយទៅជាអាយ៉ងរបស់យើងបែបហ្នឹង ពិតជាឈ្ងុយខ្លាំងណាស់តើត្រីនេះបានមកពីណា ចាប់មកពីក្នុងស្រះហែលទៅហែលមកមួយកំណោ នៅក្នុងស្រះនោះជាត្រីរបស់យើងកូនត្រីរបស់យើង សៀវឈី សៀវជីសៀវឆឹងសៀវហួសៀវលីនាង ហេយ៉ាលោកកំចិត្តចង្អៀតពេកទៅមើលមានខ្ញុំនៅទីនេះតែលោកចាំបាច់ចិញ្ចឹមត្រីទាំងអស់នេះធ្វើអីទេចិញ្ចឹមពួកវាមិនស្មើនឹងចិញ្ចឹមខ្ញុំនោះទេបានហើយបានហើយណែចែកមកក្បាលឲ្យលោកប៉ុន្តែថ្ងៃនេះសម្ដីដែលលោកនិយាយនៅចំពោះមុខម្ចាស់យាយរបស់លោកស្ដាប់ទៅក៏គួរសមដែរឬមួយក៏លោកបានលួចស៊ើបរឿងរបស់ខ្ញុំហើយ ព្រោះខ្ញុំជឿលើនាងនឹងហើយ មិនស្មានថាលោកគឺជាមនុស្សមានហេតុផលបែបនេះសោះមកចូលត្រីមួយពេលនេះលែងខឹងរឿងដែលខ្ញុំញ៉ាំត្រីរបស់លោកហើយហ៎ គឺនៅខឹងនាងចាំងស្អីខ្លួននិយាយត្រូវនាងមិនល្អដូចអ្វីដែលខ្ញុំនិយាយទេ ហាមិនខុសទេខ្ញុំគឺជាមនុស្សអាក្រក់ម្នាក់ពេលនេះខ្ញុំនឹងទៅយកសៀវឈីងសៀវឡានសៀវជឺរបស់លោកទាំងអស់នោះចាប់ឡើងមកទាំងអស់ ណែ ឲ្យពួកគេមកគ្រួសារជួបជុំគ្នាហាហាហា ចាំងមែវវីបោហើយម្ចាស់សត្វត្រីមានរឿង ជីងលីនអង្គុយខិតមកបន្តិចមកអឺឲ្យយើងមើលទៅមើលអាវក្នុងឯងថ្ងៃនេះតើមានពណ៌អី ម្ចាស់ស្ត្រី អឺ ម្ចាស់ស្ត្រីយ៉ាងមិនទៅហើយនឹង អីចាឯងមើលទៅអឺមុខរបស់ឯងខ្ចីយ៉ាងនេះមុខមុខខ្ចីជាងស្រីបន ជួយសៀវឡូវទៅទៀតនេះល្អិតនេះចាំជើងផងណាអឺអឺចាំជើងផងចាំជើងផងអឺចាំផងចាំផង ជួយផង អឺ ម្ចាស់ស្ត្រីត្រូវឆ្លើយស្ថាប់ហើយជួយផង សៀវឈួយឯងកម្រុតអីណាកម្រុតអឺកម្រុតអឺចាសៀវឈួយអឺអឺកម្រុតកម្រុតកម្រុតអី មើលតែគាត់គឺត្រូវ កុំ ខ្មោច រត់ណា មកចូល ឲ្យ ខ្លួនហើយ ជើងស្ទាបចង្កេះតូតូចរបស់នាងតិចមកអឺណាជើងស្ទាបតែបន្តិច អើយម្ចាស់ស្ត្រី អឺ អេនេះគឺជាម្ចាស់យាយរបស់លោកណាម្ចាស់យាយបង្កើតណា មកឲ្យជើងអោបថើមតិចមក ទុកឲ្យខ្ញុំវិញចាស់ អើយម្ចាស់ស្ត្រីម្ចាស់ស្ត្រីកុំអី ពី ម្ចាស់ស្ត្រី ដែលអូនស្មានថាសុភាពបរង អឺអឺស្រីថោកទាបឯងហ៊ានចង់លោកម្ចាស់យើងនេះផងចាំពេលជើងដោះរាងកាយនេះហើយប្រកាសជានឹងដោះខោអាវឯងចេញហើយព្យួរឯងនៅរបងក្រុងទូទាំងក្រុងឲ្យបានឃើញទាំងអស់ ពិតជាសម្ដីថ្លោះណាស់តែគួរឲ្យស្ដាយជីតារបស់ឯងដូចជាខ្ញុំនេះមានជំនាញព្យាបាលមនុស្សដែលមិនព្រមចុះញោមដូចឯង តើធ្វើយ៉ាងម៉េចឲ្យខ្មោចលុបលុននេះចេញពីកាយម្ចាស់យាយយើងបានទៅ ខ្ញុំអាចជួយយកចេញឲ្យលោកបានតែ ពឹងលើនាងហើយ អឺប៉ុន្តែខ្ញុំគឺថាគិតប្រាក់មិនជាថាប្រមាណទេ នាងទើបតែទទួលបានមាស1000តម្លឹងពីខ្ញុំនាងចង់បានប្រាក់ទៀតទេ ហេយ៉ា លោកគិតមើលទេគ្រួសាររបស់លោកមានគ្រោះច្រើនណាស់មួយលើកហើយមួយលើកទៀតគឺពិតជាត្រូវចំណាយប្រាក់ច្រើនចឹងហើយឬក៏គិតជាខែតែម្ដងទេខ្ញុំអាចបញ្ចុះតម្លៃឲ្យលោកខ្លះ ពិតជាមនុស្សដែលក្នុងភ្នែកមានតែប្រាក់មែនព្រះអង្គម្ចាស់ជីងទ្រង់កុំបារម្ភអីព្រះរាជគ្រូគឺជាព្រះរស់ដែលយល់ដឹងពីក្បួនអីចឹងហើយអាចដឹងពីការស្លាប់រស់ឆ្នាំមុនក៏ចឹងណានមានគ្រោះថ្នាក់រាំងស្ងួនគង់តែបានយន់មួយសន្លឹងលោកគ្រូមានសន្តាប់ចិត្តមេត្តាគឺមិនដែលគិតប្រាក់ទេមិនដូចជាជនបោកប្រាស់ក្នុងពិភពកូនខ្លះឲ្យតែមានឱកាសគឺទាថ្លៃហួសហេតុ អូហូតាមពិនព្រះរាជគ្រូគឺជាគ្រូរបស់ឯងសោះអឺមប៉ុន្តែរបស់ល្អមិនថោកទេណារបស់ដែលមានតម្លៃថោកគឺមិនល្អទេព្រះអង្គម្ចាស់ជីងទ្រង់ជឿខ្ញុំទេរបស់ហ្វ្រីគឺជាអន្ទាក់ណា ព្រះរាជគ្រូឆាប់បញ្ចេញថ្មីដែរទេស្រីបិសាចម្នាក់នេះបានចិត្តពេកហើយបាននៅពជាពេលទីនព្រះអង្គម្ចាស់ជីងនឹងត្រូវនាងលេងល្ខោនបោកប្រាស់ មិនមែនថាឲ្យខ្ញុំទេហ៎អឺបានបានបានខ្ញុំធ្វើជាទេវតាធ្វើជាខ្មោចក៏បាន ស្រី សូមអ្នក ចម្លែកនេះ ទាំងពីរអញ្ជើញ អឺអឺអឺ បីសាចឯងត្រូវការឲ្យយើងចូលរន្ទះឋានសួគ៌ទាំង5ដើម្បីអញ្ជើញឯងចេញមកឬក៏ឯងដឹងខ្លួនចេញមកខ្លួនឯងហេយយើងមិនទាន់លៀងឆ្អែតទេឯងឲ្យយើងចេញយើងចេញមកអញ្ចឹងហ៎ពិតជាបាក់មុខយើងពេកហើយអាយ៉ាក្មេងស្រីម្នាក់នេះមើលទៅស្អាតជាងក្មេងៗមិញទៀតស្រីស្អាតរបស់យើង អាយ៉ាពេលវេលាល្អខ្លីណាស់បើមិនអញ្ចឹងទេនាងមកកំដរយើងបន្តិចទៅណា ព្រះអង្គម្ចាស់ជីងជួយហនអើផង មានព្រះរាជគ្រូនៅមិនបាច់100ជាងទេថ្មីត្បិតខ្លាចធ្វើឲ្យមានរបួសរាងកាយម្ចាស់ស្ត្រីប៉ុន្តែចង្រៃយកស្អីនិយាយពីអត់បានការច្រើនបែបនេះមានសមត្ថភាពអីបន្តិចទេបញ្ចេញក្បាច់ឬក៏ចេញពីទីនេះឬយកមួយទៅបានថ្ងៃនេះយើងនឹងឲ្យរលាយប្រលឹងម្ចាស់ជ័យម្ចាស់ជ័យ ជើងនេះជើងជើងយ៉ាងម៉េចនឹង ម្ចាស់ជ័យត្រង់កំរំអីមិញនេះមានអ្វីសន្ធិដ្ឋនៅក្នុងរាងកាយត្រង់ឥឡូវនេះលែងអីហើយមកម្ចាស់ជ័យក្រោកឡើង សំណាងល្អដែលថ្ងៃនេះមានលោកគ្រូរបស់ខ្ញុំនៅទីនេះបើសិនជាពួកពិភពគុណបោកប្រាស់ធ្វើឲ្យព្រះផ្ដាស់លទ្ធផលមិនអាចនឹងស្មារតី ម្ចាស់ក្សត្រីមានវាសនាល្អវិញ្ញាណអាក្រក់កំចាត់បានហើយទូលបង្គំថ្វាយបង្គំលា ម្ចាស់ស្ត្រីត្រង់បំភ័យហោអើស្លាប់ទៅហើយឃើញត្រង់រងទុកហោអើពិតជារងទុកជំនួសម្ចាស់ស្ត្រីណាអឺក្មេងល្អសំណាងហើយដែលនាងបានជើញព្រះរាជគ្រូមកទាន់បៃស៊ូជីងហួរថ្ងៃនេះទទួលការផិតភ័យហើយឲ្យគេស្នាក់នៅទីនេះកំដរយើងសិនទៅណាម្ចាស់ស្ត្រីមិនអីគឺល្អហើយមិនដូចជាមនុស្សខ្លះគឺបានតែមាត់ប៉ុណ្ណោះហោអើពិតជាបារម្ភថាមានមនុស្សមានកំណត់អាក្រក់ចង់ធ្វើបាបត្រង់ចេញទៅទាំងអស់ទៅមក អូបាន ឲ្យជាងមើលកញ្ចក់ដែលទើបនឹងលាបថ្មីរបស់ឯងតិចមើល ស្មានមកដល់ថាព្រះរាជគ្រូគ្រាន់បើដែនតា ព្រះអង្គម្ចាស់លខោនក៏បានសម្ដែងរួចហើយដែរម្ចាស់ស្ត្រីក៏ត្រូវបានលួងឲ្យសប្បាយចិត្តហើយដែរមាន1000ដំណឹងរបស់ខ្ញុំនោះទៅតឥឡូវនេះម៉ែ អញ្ចឹងនឹងឲ្យគេរៀបចំយប់នេះចន្លោះម៉ោង9ដល់ម៉ោង11យប់មកយកក្នុងបន្ទប់យើងទៅ ឈប់សិនគ្រាន់តែឲ្យលោកយកប្រាក់ចេញមកក៏អាយអង្គបែបនេះដែរមិនមែនចង់កិច្ចមិនសងប្រាក់ទេហ៎ខ្ញុំមកយកប្រាក់កម្លាំងញើសឈាមរបស់ខ្ញុំ មកដល់ហើយហ៎ចូលមកជាមួយយើងមក ព្រះអង្គម្ចាស់កំពុងតែសម្ដែងរឿងអីដែរហ្នឹង ពេលវេលាខ្លីល្អណាស់កុំខ្ជះខ្ជាយវាអីមិនចឹងទេ អាកញ្ចាស់ល្មមកម្មអាកញ្ចាស់ល្មមកម្មធ្វើប៉ុតដូចណាស់ហឹមឯងនេះឯងនៅសញ្ញោភ្នែកដាក់យើងទៀតទេ ចាំមែវ ឲ្យឯងយកលុយមកឲ្យយើងឯងនៅឯអង្គយើងក៏ដឹងថាឯងមានបញ្ហាទៅហើយយើងដឹង ក្មេងចង្រៃរៀនធ្វើឲ្យខូចការធំរបស់យើង ឆាប់ចេញមក ចាំងមែវ ដឹងខ្លួនហើយហ៎យ៉ាងម៉េច មិនក៏នាងមកទីនេះ អឺខ្ញុំហើយអឺហើយអឺ នាងនៅលួចមើលខ្ញុំទៀតហ៎ អ្នកណាលួចមើលលោកទៅមិនដឹងថាបាញ់មិញអ្នកណានៅទីនោះនិយាយថាមកមកចូលមកទីនេះជាមួយខ្ញុំទៅ កុំនិយាយភ្លេចផ្ដាស់ខ្ញុំមិននឹងអាចទៅហេ អារបបកម្មនោះមិនមែនមិនតន់ទៅទៀតទេ ចាំមើលនាងសង្កត់ដៃខ្ញុំជាប់ហើយ សុំតផងអូព្រះអង្គម្ចាស់មុខរបស់ទ្រង់ក្រហមណាស់មិនមែនគឺជាមន់ខ្ចីមួយ ទេមែនទេ ប្រកាសជាមិនមែនហើយ ប៉ុន្តែបេះដូងរបស់ទ្រង់លោតប្រៀបដូចជាមានទន្សាយមួយក្បាលកំពុងរត់នៅក្នុងនេះអញ្ចឹង ចាំមើល ជួយផងអ្នកបំរើជួយផងអ្នកបំរើអាល្មមកម្មថ្ងៃនេះយើងនឹងធ្វើឲ្យឯងរលាយប្រលឹងមិនខានទេ ម្ចាស់ស្ត្រីហួអើជួយសម្រួលសរសៃឲ្យទ្រង់ទ្រង់ធ្វើដំណើរផ្លូវឆ្ងាយគឺត្រូវតែសម្រួលសរសៃឲ្យហើយអឺក្រាន់បើក្រាន់បើអឺប្តីផ្ដាស់មនុស្សថោកទាបមកពីណានឹងហើយចាំងមិននឹកស្មានថាម្ចាស់ស្ត្រីចាស់យ៉ាងនេះទៅហើយនៅមានរូបរាងស្អាតអញ្ចឹងទៀតស្បែកក៏នៅរលោងស្ទាបអង្អែលមិនចិនណាយអឺចង់ធ្វើស្អីទៅហ៊ានមកជួយជើងផង អញធ្វើអីចំពោះម្ចាស់យាយរបស់យើងនៅចូលផ្លឹកដល់ណាទៀត ជួយជើងផង ចាប់ចូលទៅជួយទៅ កម្រិនឲ្យហអើបំរើត្រង់ឲ្យបានល្អទៅអឺអឺមកឲ្យហអើបំរើត្រង់ជួយជើងផងមកហអើជួយជួយជើងផងអ្នកណាក៏បានអឺ អូអាកញ្ចក់របស់ អើ ឯង ជួយសម្រួលសរសៃ មាន ឲ្យ តែយើងចម្លែកគ្រាន់បើសូម្បីតែម្ចាស់ស្ត្រីមានអាយុ80ឆ្នាំទៅហើយក៏មិនលើកលែងដែរ លើជើង ចឹងមែនឯងនៅឈប់មើលអីរូបភាពនេះពិតជាមិនអាចមើលចូលភ្នែកទេ ត្រូវការឲ្យពួកយើងចេញសិនដែរទេ មិនបាច់ទេបានអ្នកទាំងពីរចេញទៅហើយខ្ញុំនឹងធ្វើឲ្យអ្នកណាមើលទេ អីចាកំរើអីកំរើលើជើងអើអើយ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 គេគឺគេធ្វើបាបជើង មិនអីទេមិនអីទេឯងចេញមកដោយខ្លួនឯងឬក៏ចាំយើងអញ្ជើញឲ្យឯងចេញមក ចង់ស្លាប់ហើយស្រីចង្រៃហេតុអីក៏ចូលមកលុកដៃក្នុងរឿងគេ មើលមិនច្បាស់ទេគឺដើម្បីរកប្រាក់ហ្នឹងហើយ សំបីតែព្រះរាជគ្រូក៏ធ្វើអីយើងមិនបានផង នៅឯស្ងៀមពិតជាល្ងងហើយចូលចិត្តលេងច្រើនទៀតហើយចេះខ្មាស់គេដែរទេហ្នឹង យ៉ាងណាក៏ពេលនេះយើងមានរឿងកាយតែមួយជាមួយនឹងគេម្នាក់នេះ អ្នកដែលយើងវាយនោះគឺជាឯងឲ្យឯងរលាយព្រលឹងដើម្បីកុំឲ្យឯងមានបញ្ហាថ្ងៃក្រោយទៀត អើយ យ៉ាងមិនដែរចេញមិនចេញអញ្ចឹងបន្តទៀតបន្តចេញឬមិនចេញហាម្ចាស់ មិន យាយ មែនទេអីនាងល្អិតមេឧនុស្អីក៏មិនកាន់មិនក៏គេស្រេចដូចជ្រូកដែលគេសម្លាប់អញ្ចឹង ប្រហែលជាកំពុងតែសម្លាញ់ទេដឹង សំដាង អើយអើយសម្ដែងទេដឹងអីអើយអើយឈប់សិនតើនាងគឺជាអ្នកណាឲ្យប្រកាសទៅយើងមានយុទ្ធសាស្ត្ររាប់រយឆ្នាំមិនត្រូវបាច់សូនមន្តអាគមស្ទើរតែមិនប្រើវត្ថុទឹកទៀតផងសម្រាប់អីឯងអាចធ្វើឲ្យយើងរបួស នៅពេលដែលឯងកំពុងតែសន្ធិដ្ឋនៅក្នុងរាងកាយរបស់គេនោះខ្ញុំកំពុងតែលាក់សមាសភាពពិតរបស់ខ្លួនធ្វើជាអ្នកនាងធំឲ្យគេនោះ បើអញ្ចឹងឯងធ្វើជាអ្នកនាងខំរបស់ឯងបន្តទៅ និយាយដល់រឿងនេះគឺយើងខឹងភ្លាមពួកគេសំបីតែ DNA ក៏មិនពិនិត្យដែរក៏និយាយថាយើងមិនមែនជាកូនបង្កើតយ៉ាងម៉េចមានតែឯងទេគឺជាកូនបង្កើតមានតែឯងទេដែលជាអ្នកនាងធំហាយើងវាយឯងឲ្យស្លាប់យើងវាយឯងឲ្យស្លាប់ អើយតែឯងវាយយើងឬក៏វាយគេ សំខាន់យ៉ាងណាគឺឯងជាអ្នកឈឺវាយឯងឲ្យស្លាប់យើងវាយលេងឲ្យឆ្អែត អើយអើអើ ហើយ ទេព ធ្វើ ធីតា តែដល់ពេលបញ្ចប់ការងារហើយ ទេពធីតាទុកជីវិតផងខ្ញុំខ្ញុំមកពីចម្ងាយដើម្បីរកប្រាក់ចិញ្ចឹមជីវិតដែរ មានមិត្តភ័ក្តិមកពីចម្ងាយប៉ុន្តែត្រូវតែសម្លាប់ លែកជើងទៅលែកជើងចេញវិញទៅ ជាតិក្រោយត្រូវចាំថាធ្វើជាមនុស្សល្អណា លែជើងលែជើងទៅវិញទៅលែជើង មិនភ័យទេអេហើយយ៉ាដឹងខ្លួនហើយអេ របស់នាងឯងជាអ្នកវាយមែនទេ មែនហើយយ៉ាងម៉េចឯងចង់អរគុណខ្ញុំហ៎អើយមិនបាច់អរគុណទេ ម្ចាស់ស្ត្រីប្រកាសជាអ្នកដាក់ថ្នាក់ខ្ញុំហើយឆ្លៀតពេលដែលខ្ញុំកំពុងតែសន្លប់ក៏វាយខ្ញុំត្រង់មកចោះអ្នកអាក្រក់ តែ ណាស់ កែបង្វាយរឿងណាមិនបាញ់មិញបើសិនមិនមែនជាងមួយបញ្ចេញឆ្លុយដៃទេឯងត្រូវរបស់កខ្វក់នោះធ្វើឲ្យស្លាប់ទៅហើយ ថាមិញមើលទៅសម្ដីដែលឯងនិយាយអាក្រក់អំពីជាងមេវកាលពីមុននោះគឺសុទ្ធតែឯងមកកាត់ឡើងខ្ញុំមិនមែនទេអ្នកបម្រើជូនអ្នកនាងជាងត្រឡប់ទៅវិញទៅខ្ញុំអត់មែនទេម្ចាស់ស្ត្រីគឺចិត្តច្រឡំហើយត្រង់ត្រង់ផ្ដល់កាខ្ញុំម្ដងទៀតទៅម្ចាស់ស្ត្រីម្ចាស់ស្ត្រីអ្នកបម្រើយកមាស2000តម្លឹងមកឲ្យក្មេងល្អនេះ ហូអូយព្រះអើយ បាទជាឯងបានជួយជើងមាសទាំងអស់នេះឯងយកទាំងអស់ទៅណា នាងដូចជាមិនសមទេ កាលពីមុនយើងមានគំនិតមិនល្អចំពោះឯងថ្ងៃក្រោយឯងគឺជាចៅប្រសាររបស់គ្រួសារយើងហើយ នឹងម្ចាស់ស្ត្រីតាមពិតខ្ញុំនិងព្រះអង្គម្ចាស់ជាងគឺខ្លាំងខ្លាយទេអឺ នាងគឺ ព្រះអង្គម្ចាស់មានដែរម្ចាស់ស្ត្រីឲ្យខ្ញុំពិតជាច្រើនណាស់ធ្វើជាមនុស្សត្រូវតែនិយាយពីមនសិការខ្ញុំពិតជាខកត្រង់លេខបានហើយ អញ្ចឹងពិតជាគួរឲ្យស្ដាយណាស់ អឺ បើសិនជាមិនអាចធ្វើជាចៅប្រសារបានអញ្ចឹងធ្វើជាកូនធម៌របស់យើងចាំមិនដែរ អេអញ្ចឹងបានដែរ អឺ គំនិតមួយនេះល្អបៃស៊ូឆាប់មកហើយអ្នកមីងទៅ មិនបានទេ ហេតុអី ហេតុអី មិនបានគឺមិនបានហើយមានមូលហេតុស្អីទៅ អញ្ចេះចុះនាងល្អិតមែវធ្វើនេះធ្វើនោះពេញមួយយប់ទៅហើយក៏ហត់ហើយអ្នកបំរើនាំគេទៅសម្រាប់ភ្លាមទៅ បានអញ្ចឹងខ្ញុំទៅសម្រាប់មិនហើយណាអាយ៉ាថ្ងៃនេះយាអូនពិតជាឡើងណាស់ ជាធម្មតាឯងកតញ្ញូជាងគេថ្ងៃនេះមិនក៏ប្រឆាំងនឹងបញ្ជារបស់ម្ចាស់ជាយ គឺនាងសម្អាងអីធ្វើជាចាស់ទុំរបស់ខ្ញុំខ្ញុំមិនយល់សពទេ ឯងមិនមែនស្រឡាញ់គេទេដឹងព្រោះថានាងធ្លាប់ជួយជីវិតឯងផង អូនៅមានរឿងបែបនេះផងហី នេះម្ចាស់បងម្ចាស់បងកុំនិយាយព្រាបណាខ្ញុំមិននឹងស្រឡាញ់មនុស្សលោភលន់ អឺបើអញ្ចឹងក៏ហីចុះចាប់ពីពេលនេះនាងគឺជាកូនធម៌របស់យើងហើយនឹងមីងរបស់ឯង ឆាប់សុំនឹងវាទៅបងអូនប្រុសម្ ចាស់បងខ្ញុំមិនមែនមានន័យអញ្ចឹងទេអអហ៎អឺនេះឯងចាំមិនដឹង បងម៉ែ នេះឯងចាំមិននឹងចាំមិនហើយអត់ពុកមើលមើលអអ អូអឺបេះដូងខ្លាំងប្រមាថរបស់ម៉ែអ្នកណាវាយឯងដល់ថ្នាក់នេះ មកអត់ក្រោកឡើងតាមសម្រួលទៅណាเอาតាមសម្រួល នៅមានអ្នកណាទៀតគឺបងស្រីនឹងហើយគាត់នៅដំណាក់ម្ចាស់ស្ត្រីមិននិយាយអ្វីទាំងអស់ក៏វាយខ្ញុំ ប្រហើនណាប្រហើនណានាងកូនខ្លាញ់ខ្លាចត្រូវបណ្ដេញចេញបើជាហ៊ានវាយកូនមកកៅយើងផងគេគិតថាគ្រួសារយើងងាយធ្វើបាបណាស់មែនទេ លោកម្ចាស់រឿងនេះមិនអាចចាប់ទៅអញ្ចឹងទេជាងមេវត្រូវតែសោកមួយជើង ពុកម៉ែបងស្រីកុំខ្លាចអីអ្នកទាំងអស់គ្នាភ្លេចហើយថាលោកពូជាអភិបាលក្រុងគ្រប់គ្រងសន្តិភាពនៅក្រុងជីងឆឹងទាំងមូលឲ្យតែចេញមុខជាងមេវត្រូវតែទទួលខុសត្រូវដល់កិច្ចមិនផុតនោះទេ អឺ ត្រូវហើយ ក៏ប៉ុន្តែបងប្រុសចាំងមកពេលនេះគឺជាគុណដឹងរបស់ព្រះអង្គម្ចាស់ជីងមានដំណាក់ព្រះអង្គម្ចាស់ជីងជាខ្នងបង្អែកលោកពូអាចធ្វើអីបានអឺហោះអឺម៉ែទើបតែទទួលបានដំណឹងមួយពួកគេទាំងពីរអ្នកឆ្លួបែកបាក់គ្នាហើយ ម្ចាស់យាយម្ចាស់យាយអុកខ្ញុំមកទីនេះធ្វើស្អីល្ងាចខ្ញុំមានការត្រូវធ្វើ ចាំតិចសិនទៅឯងនឹងដឹងហើយហឹមអឺនេះល្អិតមែវមកឆាប់មើលទេអឺមួយនេះគឺជាកូនស្រីរបស់លោកមេតបលីឮថាការជីសេះបាញ់ព្រួយរបស់គេពូកែណាស់ហើយចរិតវិញគឺទលាយដែរអេបៃស៊ូអាម្នាក់នេះសំនឹងឯងខ្លាំងណាស់ ម្នាក់នេះមិនល្អទេធ្វើតែតែមុខមាត់គេស្អាតប៉ុន្តែមានមហិច្ឆតាខ្ពស់អឺនេះមួយនេះតាល្អសុភាពរៀបសាររំទុំល្អបំផុតហើយ ពិតឬអត់នឹងឯងចេះមើលតម្រងមុខទៀន គ្រាន់តែមើលតម្រងមុខមានអីទេខ្ញុំនៅអាចមើលចិត្តទៀតផង មើលចិនរឿងនេះក៏ឯងចេះដែរឯង អ្នកនាងម្នាក់នេះគឺបានចំណាយប្រាក់100តម្លឹងឲ្យខ្ញុំទៀតផងប្រាក់នៅឯណាចិត្តនៅទីនោះហើយនាងព្រមចាយប្រាក់ជាច្រើនឲ្យខ្ញុំដើម្បីឲ្យខ្ញុំជួយបោះផ្លូវឲ្យនាងគឺពិតជាមានចេតនាល្អចង់បានព្រះអង្គម្ចាស់ចេញពិតប្រាកដណាស់ចំណាយអស់ពីកម្លាំងចិត្តអើអើយ ចឹងមែននាងចេញទៅក្រៅជាមួយខ្ញុំមកភ្លែ ធ្វើអីទេហ៎អេអេអេធ្វើអីហ្នឹង ចឹងមែននាងចង់មានន័យថាម៉េច ចង់មានន័យថាម៉េចយ៉ាងម៉េចខ្ញុំជួយរកព្រះជាយាឲ្យលោកនឹងហើយយ៉ាងម៉េចដែរមានសច្ចធម៌ណាស់មែនទេ នាងយកមង្គលការយើងមកលេងសើចអញ្ចឹងយកប្រាក់យើងហើយជួយនិយាយល្អឲ្យគេនាងមានន័យយ៉ាងម៉េចឲ្យប្រកាសទៅ ខឹងខ្លាំងបែបនេះធ្វើអីទេខ្ញុំធ្វើនេះគឺដើម្បីឲ្យលោកល្អតែ លោកមើលទៅលោកមានអាយុប៉ុណ្ណេះទៅហើយពេលយប់ឡើងសំបីតែអ្នកចាំទ្វារម្នាក់ក៏គ្មានផងតើគួរឲ្យអាណិតយើងណាស់ទៅ នាងមិនចាំបាច់មកគិតគូរទេនាងត្រូវជាស្អីនឹងខ្ញុំបានជានាងមកពិចារណាឲ្យយើងដែរនោះ ស្រែកខ្លាំងយ៉ាងនេះធ្វើអីបើលោកពិតជាមិនចូលចិត្តទេលោកឯងនិយាយតាមត្រង់ក៏បានដែរយ៉ាងច្រើនណាស់ថ្ងៃក្រោយយប់ឡើងពេលដែលលោកត្រឡប់មកវិញខ្ញុំចាំជួយបើកទ្វារឲ្យលោកក៏បានដែរ នាងនិយាយថាម៉េច ព្រោះយ៉ាងណាក៏លោកគឺជាក្មួយប្រុសធំរបស់ខ្ញុំដែរ ចេញពីផ្ទះរបស់យើងទៅ គឺជាមីងរបស់លោកណាលោកមិនគោរពចាស់ទុំប្រយ័ត្នខ្ញុំទៅប្រាប់កូនកំមុំរបស់លោកណា ខ្ញុំមិនខ្វល់ថានាងជាអ្នកណាទេចាប់ពីថ្ងៃនេះទៅខ្ញុំមកបៃស៊ូនិងចាំងមេវមិនពាក់ព័ន្ធអ្វីនឹងគ្នាទៀតទេនាងមិនមែនជាកូនធម្មម្ចាស់ជាយើងហើយក៏មិនមែនជាមីងយើងដែរ ចិត្តល្អបែរជាចាត់ទុកថាមានកំណត់អាក្រក់អ្នកណាចង់ស្នាក់នៅដំណាក់ព្រះអង្គម្ចាស់អន់អន់របស់លោកនោះសំមកឲ្យនៅម្នាក់ឯងប្របីចិត្តទេអើយឆាអាយ៉ាមើលតែដំណែននេះដូចជាអស់ចានណាស់អេអេនីងកំពុងចាប់មហាចៅដែលថ្លាំធំមួយណាដែរទេប្លន់ឃ្លាំងរត់ឬមួយក៏ធ្វើឃាតព្រះអង្គទេ ចាំងមេវ អេហ៎លោកមន្ត្រីលោកចង់រកខ្ញុំទៅទេពីវាសនាមែនទេ ចាប់គេទៅអើខ្ញុំមិនស្គាល់នាងទេអត់ស្គាល់នាងទេ អញ្ចឹងអ្នកដែលពួកលោកចង់ចាប់នោះគឺជាខ្ញុំទេ ចាំងមេវនាងមានទោសប្រើអាវុធវាយដំទៅលើគ្រួសារជាងឲ្យមានរបួសពេលនេះផោះតាមានគ្រប់គ្រាន់ឆាប់តាមពួកយើងចូលគុករងចាំការកាត់ក្តីនាំគេទៅបត់ អេអេអេហេអេខ្ញុំប្រាប់ពួកលោកទៅចុះពួកលោកឲ្យខ្ញុំយកមកគឺងាយទេប៉ុន្តែចង់ឲ្យខ្ញុំទៅវិញគឺពិបាកហើយណានេះ នាងនៅចង់ចេញទៅវិញទៀតអីយល់សពទៅចុះ ក៏បានស្នាក់នៅផ្ទះសំណាក់ក៏ត្រូវចាយលុយស្នាក់នៅទីនេះហ្វ្រីក៏ល្អដែរគឺបន្ទប់ដាច់ដោយឡែកមែនទេ អ្នកទូធ្ងន់ដូចជានាងប្រកាសជាបន្ទប់ដាច់ដោយឡែកនៅម្នាក់ឯងចឹងហើយ អត់ហ្នឹងអូចាប់ឡើងចាប់ឡើងចាប់ឡើងយើងចង់រកបន្ទប់ដែលមានពលិគ្រប់គ្រាន់អេចាំមួយផ្លែតចាំមួយផ្លែតហើយបន្ទប់នេះគួរសមឆាប់ឲ្យទ្វារទេឆាប់ទេលឡើង អូយចូលទៅ អាពិតជាល្អមែនមានរុក្ខជាតិពណ៌បៃតងទៀតបើមានកៅអីមួយទៀតអេឈប់សិនលោកបញ្ញាទៅណាខ្ញុំមិនទាន់បានកំងបង្ហូបនៅឡើយទេប្រហិតសាច់ជ្រូក3ជាន់ត្រីឆ្ពងចំហុយបន្ទាប់មកឲ្យតែ បានហើយបានហើយបានហើយនៅចង់កំងមកហូបទៀតអីចាំពេលដែលហូបបាយមុនពេលបហាជីវិតនាងចាំកំង ចាំមួយផ្លែត ចើធ្វើអី ភរិយារបស់លោកពិបាកសម្រាលបើត្រឡប់ទៅវិញឥឡូវនេះគឺនៅសង្គ្រោះបានបើសិនជាយូរទៅគឺសាកសពមួយជីវិតពីរហើយ និយាយព្រេប្រាស្អីហ្នឹងប្រពន្ធខ្ញុំនៅមួយសប្តាហ៍ទៀតទើបបានសម្រាលកូន ថ្មីថ្មីនេះតែលោកជួសជុលចណ្ដើមមែនទេភរិយារបស់លោកបានរអិលដួលគឺពិបាកសម្រាលហើយទៅទេ បាច់បាច់ក៏នាងដឹងពីរឿងជួសជុលចណ្ដើនោះឬមួយក៏ រត់ត្រឡប់ទៅវិញឥឡូវនេះគឺនៅអាចទាន់ពេល ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ អឺបន្ទប់ដាច់ដោយឡែកពីគេ បងស្រីទុកចិត្តចុះគុកនៃផ្នែកយុទ្ធធននោះបានរៀបចំរួចរាល់ហើយហឹមពេលនេះធ្វើត្បិតតែមិនទាន់កាត់ក្តីជាផ្លូវការនៅឡើយប៉ុន្តែអ្នកយាមនៅក្នុងគុកនោះសុទ្ធតែល្បីឈ្មោះថាខូខើខ្លាំងណាស់ទោះបីជាមិនអាចយកជីវិតនាងក៏អាចបោះស្បែកនាងបានដែរ អ្នកម៉ែងពួកគេមិនអាចធ្វើហោហែចំពោះបងស្រីទេដឹងអឺកុំបារម្ភចំនួននាងមានកម្មអីចាំងមេវនៅក្នុងគុកនោះយ៉ាងហោចណាស់ក៏ត្រូវគេបោកស្បែកបីជាន់ដែរទៅបានហួយអើឯងប្រកាសជាថាលោកមេគុកលីទទួលបានមេ50ដំឡឹងហើយហី អ្នកម៉ែទុកចិត្តចុះលោកមេគុកលីធានាផ្ទាល់មកជាមួយខ្ញុំថាគេនឹងមើលថែផ្កាយគ្រួនោះឲ្យបានល្អខ្ញុំលើថានៅក្នុងគុកនោះបាននាំឧបករណ៍ទារុណកម្មថ្មីប្រមាណឈុតមកផង អូអើយត្រូវហើយត្រូវហើយត្រូវហើយគឺកន្លែងនេះហើយហើយប្រើកម្លាំងបន្តិចទេត្រូវកន្លែងហ្នឹងហើយអើយ កម្លាំងប៉ុណ្ណឹងបានទេចង់ដុតទៀនក៏ឧបថែមដែរទេហ្នឹង បានតែ តាចាងឆាប់ទៅយកធូបរងាប់ចិត្តនាំមកពីស៊ីអ៊ីនមកយកមកដុតទៅបាននិយាយពីសមាជិកភាពរបស់អ្នកនាងគឺទាយត្រូវណាស់គឺអាចប្រៀបជាមួយទេវតាកណ្ដាលទៅហើយ ទេវតាពាក់កណ្ដាលអីទេខ្ញុំគឺជាទេវតារស់ណា អូទៅហើយត្រូវហើយអ្នកនាងគឺជាទេវតារស់ប្រពន្ធខ្ញុំអសិលមិញគឺពិបាកសម្រាលសំណាងល្អណាស់តែអ្នកនាងបានចង្អុលបង្ហាញអ្នកនាងប្រៀបដូចជាអ្នកផ្ដោះកំណត់ថ្មីឲ្យគ្រួសារពួកយើងអញ្ចឹង ពួកលោកធ្វើបែបនេះពិតជាធ្វើឲ្យខ្ញុំពិបាកធ្វើការណាស់មិនអញ្ចឹងទេទំលុះបន្ទប់ចូលគ្នាធ្វើជាបន្ទប់ទឹកឲ្យយើងទេ ល្អអន្តើអ្នកទាំងអស់គ្នាទម្លុះជាជាងខាងលិចទៅបាទខ្ញុំនឹងទម្លុះឥឡូវនេះ ខ្ញុំហៅលោកបង្វាងចុះ អ្នកនាងហៅខ្ញុំអញ្ចឹងខ្ញុំមិនហ៊ានទទួលទេបើសិនជាអ្នកនាងសប្បាយចិត្តអាចហៅខ្ញុំថាសៀវវាងប៉ាបាន សៀវវាងប៉ាឯង អឺបាទ អាមួយនេះពេលដែលខ្ញុំចេញទៅខ្ញុំអាចយកវាទៅជាមួយបានទេមកទៅវាដូចជាមានតម្លៃណាស់ មើលអ្នកនាងនិយាយចោះនេះគឺខ្ញុំកំងតាមដៃរបស់អ្នកនាងតើប្រកាសជាយកទៅបានហើយយកទៅ ល្អណាស់ល្អណាស់ អេលោកម្ចាស់ពីវយលោកអភិបាលក្រុងមកសួរចម្លើយអ្នកនាងទេវតាស្ងៀមស្ងាត់ជាងមេវនាងវាយដំអ្នកនាងធំគ្រួសារជាងមានរបួសធ្ងន់នាងទទួលទោសដែរទេ កុំមានមាត់ព្រោះលិមួកដាក់គេនោះខ្ញុំគឺជួយគេទេបើខ្ញុំមិនចេញធ្វើដៃទេគេបាត់បង់ព្រមចារអាយុហើយ ផ្ដេសផ្ដាស់ នៅក្នុងសវនាការបែរជាហ៊ាននិយាយសម្ដីអសុរោះបែបនេះបងប្រុសស្រីថោកទាបនេះគេ នាងនិយាយថាជួយគេតើមានផុសតាងទេ សាក់សីតើបានទេ នាងជាកូនដែលគេបោះបង់ចោលបណ្ដេញចេញពីផ្ទះមកមានសាសីមកពីណា ព្រះនាងធំហើយនឹងម្ចាស់ក្សត្រីសុទ្ធតែអាចធ្វើជាសាក់សីឲ្យខ្ញុំបាន ពិតជាមិនគួរជឿព្រះនាងធំគឺជាប្អូនបង្កើតរបស់ព្រះអង្គបើព្រះនាងយាងមកមន្ត្រីទាំងអស់គឺត្រូវតែគោរពទទួលដំណើររីឯម្ចាស់ស្ត្រីវិញគឺជាមនុស្សគោរពបីជំនាន់ព្រះអង្គបានប្រទានមកុដហង9មិនក៏ឲ្យទ្រង់ធ្វើសាសីឯងលោកពូស្រីថោកទាបនេះចេះតែនិយាយប្រដេប្រដាខ្ញុំយល់ថាមិនអញ្ចឹងទេដាក់ទារុណកម្មតែម្ដងទៅទោះយ៉ាងណានាងក៏ត្រូវយើងបណ្ដេញចេញទៅហើយក្រែងលោកពូចាប់នាងនៅចំពោះមុខពួកយើងហើយតើហឹមនិយាយទៅក៏មានហេតុផលទាហ៊ានវាយគេឲ្យខ្លាំង30ដំបងទៅវាយរហូតដល់គេទទួលកំហុសនេះព្រះហើយវាយឲ្យគេទទួល វាយ កំហុសអី ឲ្យគេទទួលកំហុស នេះជាកោទៀតអើ អេ គួរឲ្យអាណិតណាស់មែនហើយ យើងប្រាប់ពួកឯងទៅចុះដំបងរបស់ឯងបើហ៊ានតែវាយចុះមកយើងនឹងឲ្យគ្រួសារពួកឯងមិនអាចរួចខ្លួនទេ អើយអើយ ឈប់ភ្លាម អឺឯង នៅទៅផ្សាហ្វាងនៅទីនេះយើងនឹងចាំមើលថាអ្នកណាហ៊ានប៉ះពាល់នាងផ្លាកសញ្ញារបស់ព្រះអង្គប្រទានឲ្យយើង អឺណែ ម្ចាស់ស្ត្រីពាន់ឆ្នាំពាន់ឆ្នាំពាន់ឆ្នាំ ម្ចាស់ស្ត្រីពាន់ឆ្នាំពាន់ឆ្នាំម្ចាស់ស្ត្រីពាន់ឆ្នាំពាន់ឆ្នាំម្ចាស់ស្ត្រីព្រះនាងធំទ្រង់ទាំងពីរយាងមកទីនេះខ្ញុំម្ចាស់មិនបានទទួលសូមទ្រង់រាជទានទោស យើងឮថាពួកឯងកំពុងតែសួរចម្លើយរឿងក្តីរបស់គ្រួសារជាង មិនខុសទេស្រីចង្រៃនេះបន្លំខ្លួនធ្វើជាកូនបង្កើតគ្រួសារជាងរយៈពេល20ឆ្នាំក្រោយពេលដែលត្រូវបណ្ដេញចេញហើយនាងក៏មានចិត្តគុំគួនវាយអ្នកនាងធំគ្រួសារជាងឲ្យមានរបួសធ្ងន់ធ្ងរអ្វីដែលគួរខឹងនោះគឺគេនិយាយថាម្ចាស់ស្ត្រីនិងព្រះនាងធំអាចធ្វើជាសាសីគេបានពិតជាមិនចេះខ្មាស់អៀនមែន ឈប់សិនពួកយើងពិតជាធ្វើសាក់សីឲ្យនាងបានពិតមែន ហ៎ម្ចាស់ស្ត្រី នៅថ្ងៃនោះមានខ្មោចល្មមកម្មម្នាក់បានសន្ធិដ្ឋក្នុងខ្លួនគ្រួសារជាងមិនត្រឹមតែលេងសើចជាមួយអ្នកបម្រើក្នុងដំណាក់ទេនៅចង់ប្រាក់ដៃជើងជាមួយម្ចាស់ស្ត្រីទេ ព្រះអើយអ្នកនាងគ្រួសារជាងត្រូវខ្មោចល្មមកម្មស ប៉ះម្ចាស់ ន្ធិដ្ឋ ស្ត្រីគឺមានទោសប្រហារជីវិតវាយគេប៉ុណ្ណឹងស្រាលពេកហើយបែរដល់បែរដល់ស្រាលណាស់ហើយព្រះនាងធំពាក្យសម្ដីរបស់ព្រះនាង ចាំមិនហើយយើងមកធ្វើជាសាក់សីដល់ខ្លួនឯងផ្ទាល់នៅហ៊ានថាអ្វីដែលនិយាយមិនពិតទេពី អើយមិនហ៊ានទេមិនហ៊ានទេម្ចាស់ស្ត្រីម្ចាស់ស្ត្រីធ្វើសាសីដោយផ្ទាល់រឿងនេះគឺជាការយល់ច្រឡំខ្ញុំសូមប្រកាសជាងមេវគ្មានទោសអីនោះទេដោះលែង អឺនេះ ជាងមេវនាងអាចទៅបានហើយ ខ្ញុំមិនទេ អើនាងនិយាយថាម៉េច សំចេងយើងចង់មើលទៅមើលថាគុកនេះពិតជាស្រួលខ្លួនដោយដែលឯងបាននិយាយនោះពិតមែនដែរទេអោះនេះជាតំពាំងបាយជូរដែលទៅមកពី CE ដឹកជញ្ជូនមកបញ្ញាប់ចម្ងាយ800យ៉ឺសាក់ភ្លុកមកទេអឺពិតជាផ្អែមមែន អូយព្រះម្ចាស់ថ្លៃហើយទ្រង់ទាំងពីរគឺស្លឹកមាសវ៉ពេជ្រមិនក៏មកចូលក្នុងគុកបែបនេះនេះបើសិនជាមានរឿងអីកើតឡើងនោះទោះបើគុំមានក្បាល10ក៏មិនគ្រប់ប្រហារដែរទ្រង់ទាំងពីរឆាប់ចេញទៅវិញទៅក្រាបទូលយើងយើងចេញទៅវិញទៅចេញទៅវិញទៅ បើនាងល្អិតមេមិនទៅពួកយើងក៏មិនទៅដែរ ព្រះអង្គម្ចាស់ទ្រង់រកទូបង្គំហ៎6ម៉ោងទៅហើយមិនក៏គ្មានដំណឹងអីអញ្ចឹងក្រែងព្រះអង្គមានបន្ទូលថាផ្ដាច់ទំនាក់ទំនងជាមួយអ្នកនាងជាងហើយតាពេលនេះនៅផ្ទះសាធ្វើស្អីមកច្រើនខាងម្ចាស់បងនិងម្ចាស់យាយតើមានដំណឹងអីដែរទេនៅមិនទាន់ត្រឡប់មកវិញទេមិនទូបង្គំលើដំណឹងថាអភិបាលក្រុងយកគាត់ទៅឃុំក្នុងគុកធំហើយថាម៉េចត្រៀមសេះទៅបាទ អឺយ៉ាងម៉េចហើយអឺស្រួលខ្លួនទេ ស្រួលខ្លួនណាស់ ពិតជាម៉ាស្សាបានល្អខ្លាំងណាស់ប៉ុន្តែនាងល្អិតមេវយើងនៅចង់សាកល្បងគ្រូម៉ាស្សាលេខ10ដែលឯងនិយាយនោះ ឯងតើហៅគ្រូម៉ាសាលេខ10ចូលមក អេបាទ អឺ ម្ចាស់ស្ត្រីគ្រូម៉ាសាលេខ10រីករាយនឹងបម្រើសេវាកម្មឲ្យទ្រង់ ល្អណាស់ឆាប់ចូលមកចូលមក ក្រាបទូល អើ អាយយោព្រះម្ចាស់ថ្លៃហើយសូមអ្នកនាងចេញពីគុកទៅអ្នកនាងចិត្តទូលាយខ្ញុំមានភ្នែកតែអត់ប្រស្រីពេលនេះខ្លាញ់ជ្រូកបាំងភ្នែកចិត្តអស់ហើយ បានហើយបានហើយព្រោះថាយ៉ាងនេះលោកគឺជាពូបង្កើតជួយក្មួយស្រីខ្លួនឯងក៏ជារឿងធម្មតាដែរ អឺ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  អូយនាងថោកទាបនាងបានចោតប្រកាន់គេមិនអោនក្បាលទទួលកំហុសទៀត មិននឹងអាចវាយក្មួយស្រីបានយ៉ាងណាក៏លោកគឺជាបងប្រុសរបស់អ្នកស្រីជាងដែរជួយញាតមិនជួយច្បាប់ក៏អាចយល់បានដែរណា ស្រីពឺពលមិនដែលចេះបង្រៀនកូនឲ្យបានល្អទេហើយនៅទម្លាក់កំហុសមួយបង្កាច់គេទៀត មិននឹងអាចវាយប្អូនស្រីបង្កើតទេនេះថ្ងៃក្រោយមិននឹងអាចធ្វើជាមន្ត្រីរួមគ្នាក្នុងរាជការតែមួយជាមួយនឹងប្អូនថ្លៃបានទេ មន្ត្រីរួមគ្នានៅក្នុងរាជការតែមួយឥឡូវនេះគេគឺជាអ្នកទោសឯងកុំនាំទុកដល់យើងឲ្យសោះណា រីឯក្មួយប្រុសម្នាក់នេះវិញ យើងមិនចង់ធ្វើជាពូម្នាក់នេះទេនឹងលឿងគឺក្រោមប្រកាសជាមិនមែនជាមនុស្សល្អនោះទេ អាយ៉ាលោកម្ចាស់មិនក៏លោកធ្វើបែបនេះបាននិយាយឲ្យត្រឹមទៅក្រែងជាគ្រួសារតែមួយឯង ក៏ត្រូវដែរសុទ្ធតែជាគ្រួសារតែមួយគ្រួសារនេះគឺសុទ្ធតែមិនមែនជាមនុស្សល្អទេចាប់បញ្ចូលគុកទាំងអស់ទៅចាប់ឡើងមកចូលទៅ ថាម៉េចខ្ញុំមិនចង់ធ្វើជាអ្នកចិត្តខាតរបស់ពួកគេទេឆាប់ទៅឆាប់ទៅឆាប់ទៅឆាប់ឡើងឆាប់ទៅ អើយអើយតាមស្រួលតាមស្រួលអឺសូមតាមស្រួលតាមស្រួ នេះ ល จะដល់សិនប្រខែហើយខ្វះម្នាក់ក៏មិនសូវល្អដែរ សែនព្រះខែ លោកក៏ចង់ទៅដែរទេ អាយអូយអូយ គ្រួសារគឺត្រូវតែរៀបរយបែបនេះបាយបាយ អើយម្ចាស់ស្ត្រីម្ចាស់ស្ត្រីហើយព្រះនាងធំព្រះនាងធំយើងមិនចូលចិត្តមុខឯងតាមពីយូរមកសំមុខឯងផុយអាអាទៅហ៊ានគោកតូចតាចឯងនេះអញ្ចឹងចូលគ្រួសារឯងជាបន្តបន្ទាប់គឺមានតែការសួយតែប៉ុណ្ណោះទេនាងជាផ្កាយសំណាងរបស់ឯងពិតមែន ពងម៉ែបងប្រុសឲ្យតែមួយគ្រួសារពួកយើងនៅជាមួយគ្នាគឺសំណាងដល់ធំបំផុតហើយតែពិតទេអាយ៉ាកូនល្ងងម៉ែស្ទើរតែត្រូវពូឯងបោកបាត់ទៅហើយណាពិតជាស្មានមកដល់ពិតមែនហើយម៉ែ ឲ្យតែយើងមានជីវិតរស់នៅគឺយើងនៅតែមានសង្ឃឹមមែនហើយមែនហើយ ពិតជារំភើបខ្លាំងណាស់ប៉ុន្តែគួរស្ដាយសំណាងរបស់ពួកឯងត្រូវស្រូបយកស្ទើរតែអត់ទៅហើយដល់ពេលដែលត្រូវដូរមួយគ្រួសារទៀតហើយ បៃស៊ូបៃស៊ូពិតជាកតញ្ញូមែនដឹងថាត្រូវចាំអ្នកមីង អ្នកមីងស្អីទៅមិនមែនចាំអ្នកមីងទេ បើមិនមែនចាំអ្នកមីងទេអញ្ចឹងចាំស្អីមិនមែនទេ មិនមែនកំពុងតែរងចាំអ្នកដែលស្រឡាញ់ម្នាក់ណាទេដឹងអូហូ មកចាប់បោះនិយាយប្រេប្រាស់ស្អីហ្នឹង អាយ៉ាម្ចាស់យាយតោះយើងទៅពួកយើងដើរទៅវិញទៅ អេមានរទេះសេះមិនមិនជី ពីថ្ងៃនេះនៅក្នុងគុកញ៉ាំច្រើនពេកដូចជារឿងថត់បន្តិចហើយឲ្យពួកគេទាំងពីរជិះរទេះសេះទៅពួកយើងដើរទៅឲ្យស្រប អូ ពួកទៅ មែនហើយមែនហើយដើរទៅ មកចាប់បោះ ដើរទៅ ម្ចាស់ជ័យបែបនេះគឺមិនសមរម្យទេ អឺសំរុំសំរុំបៃស៊ូមើលថែនាងល្អិតមេវនេះឲ្យបានល្អលើទេអឺ ពួកយើងទៅ តោះទៅ អឺអឺពន្លឺព្រះច័ន្ទស្អាតណាស់មិនអញ្ចឹងទេពួកយើងដើរលេងៗទៅអឺ អ្នកទាំងអស់គ្នាដើរកាត់កុំឲ្យរំលង អ្នកទាំងអស់គ្នាដែលឆ្លងកាត់កម្ៅរំលងការសម្ដែងពិសេសចិត្តចាប់ផ្ដើមហើយបំបែកដុំថ្មលើទ្រូង អីប្រាក់ម្ចាស់ត្រង់មកទេអី ធ្វើបែបនេះមិនសមទេអ្នកទាំងអស់គ្នាប្រយ័ត្នចិត្តចាប់ផ្ដើមហើយហេហូ ល្អ ហូអស្ចារ្យណាស់អូយល្អមែន លិចនេះគឺកាន់តែល្អជាងមុនទៀតការវាយថ្មលើទ្រូងរបស់លបងម្នាក់នេះគឺល្អជាងគេបំផុតនៅក្រុងជីងឆឹងនេះព្រះម្ចាស់សរសើរគេប្រហែលម៉ាត់អីគឺពិតជាល្អល្អណាស់ល្អណាស់ល្អហ៊ី អរគុណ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 ទាំងអស់គ្នាទាំងអស់គ្នាជួយផងមានប្រាក់ចំណាយប្រាក់មានប្រាក់ចំណាយប្រាក់ដាក់ទៅដាក់ទៅ នៅក្នុង ទៅហើយទៅហើយ នេះសូម្បីតែប្រាក់ហូបមានមួយចានក៏មិនគ្រប់ផង អរគុណអរគុណ អឺមិនបានមើលការសម្ដែងក៏មិនចាំបាច់បើកប្រាក់ដៃ អូហូ ឆាប់ហូបថ្នាំនេះទៅគ្រូប៉ានិយាយហើយថាបើបងមិនផឹកថ្នាំទៅចកេះបងនឹងខូចហើយនេះ បាទប្រាក់មកពីណាទិញថ្នាំសំបីតែថ្លៃបងរៀនឲ្យកូនក៏មិនទាន់សន្សំគ្រប់ផង កូនស្រីធំអញយករបស់ឲ្យគេបាក់នោះយកទៅលក់ហើយកូនទីពីរតលីបើឲ្យគេនៅកំពង់ផែមួយថ្ងៃបើសិនជាបងមានរឿងអីកាត់ឡើងនោះចាំពួកយើងបីអ្នកគិតយ៉ាងម៉េចលោកពុកថ្ងៃនេះខ្ញុំរកបានប្រាក់បាន2សេន មានប្រាក់ហើយណាណាអាចទិញរបស់ឆ្ងាញ់បានហើយ ណាមិនត្រូវការទេលោកប៉ឹងនេះបងឆាប់ផឹកទេ អូតាលាវតាលាវលោកម្ចាស់ទាំង3ការសម្ដែងនៅលើផ្លូវនេះគឺត្រូវបង់ថ្លៃការពារថ្ងៃនេះខ្ញុំរកប្រាក់មិនបានប្រមាណទេរកបានតែ20សេនប៉ុណ្ណោះអាចង្រៃវាយគេទៅអូយអីអើយស្លាប់ទៅកម្រើកអាល្ងងឯងនេះសម្ដែងក៏គ្មានមនុស្សមើលដែរធ្វើអាយ៉ានាងតូចម្នាក់នេះបើដេកនៅលើនេះហើយដាក់ដុំថ្មនេះប្រកាសជាមានមនុស្សមើលសាច់ខ្ចីស្បែកកតុនបែបនេះទៀតចូលទៅ កុំ អីខ្ញុំទៅ ចាប់ជាប់ ខ្ញុំទៅ ចាប់ទៅ ខ្ញុំទៅ កញ្ញាអឺ ខ្ញុំទៅខ្ញុំទៅចង់ងាប់ហើយចង់ងាប់ហើយ អើយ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 ខ្មោចអើយឆាប់រត់ទៅពួកឯងឆាប់រត់ទៅសូមអរគុណអ្នកមានគុណសូមអរគុណអ្នកមានគុណ មិនទេអ្នកមានគុណបានជួយពួកខ្ញុំខ្ញុំនឹងសម្ដែងស្រីដាក់ខ្ញុំទៅតែរៀបចិត្តមួយឲ្យមែនកុំអីស្រីធំសុខភាពរបស់ឯងនេះមិននឹងអាចសម្ដែងបានទេសុខភាពបងស្រីមិនល្អតោះឲ្យខ្ញុំសម្ដែងជំនួសគាត់វិញអូ អូក្រោបឡើងមកណែគេរាល់ថ្ងៃហាត់បានល្អណាស់ថ្ងៃនេះបានជួបនឹងអ្នកមានគុណគឺមានអារម្មណ៍ភ័យបន្តិចហើយ ណាស់ថាទេខ្ញុំមកតែគេបជាសម្ដែងបានល្អណាស់ប៉ាត់មែននេះនោះប៉ាត់មែននេះអ្នកសិល្បៈតូចដល់បកកើតដូចជាឯងនេះយ៉ាងហោចណាស់ក៏មានតម្លៃស្មើនឹងប្រាក់20តម្លឹងដែរ ហើយយ៉ាទទួលមិនបានទេទទួលមិនបានទេកូនក្មេងគ្រាន់តែលេងបន្តិចប៉ុណ្ណោះមិននឹងអាចទទួលប្រាក់លើកទឹកចិត្តច្រើនបែបនេះបានទេ មិញនេះខ្ញុំនឹងជម្រាបការសម្ដែងមួយលើករបស់ពួកលោកនេះឲ្យតគ្នាទៅពីរលើកចឹងនៅសាននោះចាត់ទុកថាជាកប្រាក់ចឹងប៉ុន្តែរបស់របស់ពួកលោកនេះក៏មិនជាមុខរបរយំវាញ់ដែរ ហេហេចកែខ្ញុំជាហើយ ជិបសើនេះ ហើយប្រជាប្រសាទណាអរគុណអ្នកមានគុណហើយអរគុណអ្នកមានគុណណា ត្រឡប់ទៅស្រុកទិញស្រែប្រហែលហិកតាទិញសុំផ្ទះមួយសម្រាប់ជ្រកភ្លៀងហើយចាំបញ្ជូនកូនត្រូវនៅសំណាក់រៀនទិញណាណាគុណប្រកាសជាអាចមានមុខរបរមានមុខមានមាត់ហើយចាបាន អរគុណអ្នកនាងខ្លាំងណាស់ប៉ុន្តែអ្នកនាងឲ្យច្រើនបែបនេះពួកយើងសុទ្ធតែជារឿងធម្មតាមិននឹងអាចទទួលបែបនេះបានទេ មែនហើយហេហេកំលិនបើសិនជាពួកលោកធ្វើបែបនេះប្រាក់ខ្ញុំនឹងយកត្រឡប់មកវិញហើយណា អរគុណអ្នកមានគុណហើយអរគុណអ្នកមានគុណណាស់អរគុណអ្នកមានគុណអរគុណអ្នកមានគុណណាស់សូមអរគុណអ្នកមានគុណណាស់ឯក្រោកឡើងទៅផ្ទះ ព្រះអម្ចាស់នៅឆោស្ងៀមមើលបែបនេះក៏មិនមានបញ្ហា អូ អ្វីសោះ យើងនៅតែតាមពួកគេ ហើយហើយខ្ញុំតែតែសាបអនកសោរួចរាល់តែក៏ទទួលបានរង្វាន់ដែរទេមនុស្សល្អនេះគឺត្រូវតែទទួលបានផលល្អតែត្រូវមែនអាន នាងចង់បានមែនទេ បើចាស់ខ្ញុំនិយាយឲ្យនេះផ្ទះសំណាក់អ៊ីនឡៃនៅពេលដែលខ្ញុំស្នាក់នៅហើយមានអារម្មណ៍ថាស្រួលខ្លួនណាស់ដែរតែខ្វះដែលញ៉ាំកាលពីប្រហែលថ្ងៃមុនក៏ជាចំផលរបស់គ្រួសារលោកជាអ្នកធ្វើដែរព្រមទាំងហាប្រហែលកន្លែងអស់នេះតែអាចឲ្យខ្ញុំបាន បានខ្ញុំតែយកប្លង់ដីឲ្យនាងឥឡូវនេះ នេះឡង យ៉ាងម៉េចមិនសមរម្យទេហ៎ លោកបាជាយកព្រមលឿនយ៉ាងនេះឯងដូចជាសមត្ថភាពក្នុងការតថ្លៃរបស់ខ្ញុំនេះគឺដូចជាអានពេកឯង ឲ្យតែជាសំណុំពររបស់នាងគ្មានអីដែលមិនអាចយល់ព្រមបានទេទាំងអស់នេះពីដំបងឡើយក៏ត្រៀមសម្រាប់ថ្លៃបណ្ណាការដែរ ថ្លៃបណ្ដាកៃព្រះអម្ចាស់មិនត្រូវពលឺប្រច័នរហូតដល់ងងឹតមុខឆឹងទេអី អញ្ចឹងនាងយល់ព្រមរៀបការធ្វើជាភរិយារបស់យើងដែរទេអញ្ចឹងតើនាងយល់ព្រមរៀបការធ្វើជាភរិយារបស់យើងដែរទេ អើគឺថ្មីថ្មីនេះខ្ញុំកំពុងតែសម្រាប់តម្ងន់តាមអាហារកុំគោនឹងធំធំឲ្យខ្ញុំអី ថ្ងៃស្អែកមានពិធីជួបលៀងនៅក្នុងគ្រួសារនាងទៅជាមួយខ្ញុំទៅខ្ញុំនឹងស្នើព្រះអង្គឲ្យប្រទានមង្គលការនៅមុខមន្ត្រីទាំងអស់ដល់ពេលនោះនាងប្រកាសជានឹងឲ្យថាមាត់របស់យើងនេះគឺមិនដែលនិយាយសម្ដីលេងសើចទេ លោកគ្រូ ព្រះអង្គម្ចាស់ជីងបាននាំម្ចាស់ស្ត្រីនិងព្រះនាងធំមកធ្វើការធានាឲ្យជាងមៀវទៅហើយឯនឹកព្រះអង្គម្ចាស់ជីងគឺគ្មានវិស័យទៀតទេ មកក៏គ្មាននិស័យនោះឲ្យតែព្រះអង្គម្ចាស់មិនទាន់ចេញបញ្ជីពួកគេមិនទាន់មានឋានៈអ្វីពិតប្រាកដទេក្រែលោកគ្រូមានជំនាញកែវាសនាមែនទេលោកគ្រូដឹងច្បាស់ជាងគេទាំងអង្គព្រះអង្គម្ចាស់ជីងមានចំហាយពណ៌ស្វាយក៏ប្រពងប្រកាសជាធ្វើព្រះអង្គបានកាលឆ្នាំនោះខ្ញុំបានជួយលោកគ្រូពីភ្នូកັບខ្មោចលោកគ្រូត្រូវតែជួយខ្ញុំឡើងតំណែង ថ្មីថ្មីនេះនៅក្នុងដំណាក់របស់ព្រះមហេសីមិនសូវជាស្ងប់សុខទេបើសិនជាអាចដោះស្រាយរឿងមួយនេះបានប្រកាសជាទទួលបានការជឿជាក់ពីព្រះមហេសីទទួលបានព្រះរាជបញ្ជាប្រទានមង្គលការពីព្រះអង្គត្រូវចាំថានេះគឺជាលើកចុងក្រោយហើយ10ឆ្នាំមុននាងបានជួយជីវិតយើងថ្ងៃនេះយើងសងការកែប្រែវាសនានេះឲ្យទៅនាងវិញ កុំចូលមកអីកុំចូលមកអីជួយយើងផងកុំអីកុំអីព្រះមហេសីអ្នកនាងចឹងមហេសីតាំងពីមកវិហារព្រះវិញក៏ខ្លាចតែច្បាប់នេះអ្នកនាងមើលទៅចេញមកព្រះមហេសីតើត្រឹមមិនអីទេមួយសាទៅបាត់ហើយមួយសាទៅបាត់ហើយ នាងគឺជាកូនសិស្សដែលជាក្បួនអ៊ីងយ៉ាងរបស់ព្រះគ្រូនោះហិងមហេសីមានផ្នែកយើងវៃណាស់មានចង់រក្សាពលឹងនេះណាស់មិនសាច់ទាំងឡាយនោះមិនអាចមកក្បែរព្រះមហេសីក្នុងចន្លោះពេល10យុជបានប្រកាសណាស់មហេសីប្រកាសជាមិនអាចចាក់ឆ្ងាយពីដំណាក់នេះបាននោះទេនិយាយទៅអញចង់បានអីមានរាប់សិបម៉ឺនតម្លឹងឬមួយជាតំណែងដែលព្រះអង្គប្រទានខ្ញុំអញ្ចឹងគ្រាន់តែចង់សម្វរមហេសីចេញបញ្ជាប្រទានមង្គលការឲ្យខ្ញុំអញ្ចឹងនៅព្រះអង្គម្ចាស់ជីងម៉ាក់បៃស៊ូល្អយើងយល់ព្រមនឹងឯងប៉ុន្តែឋានៈរបស់ឯងនៅពេលនេះមិននឹងអាចស័ក្តិសមជាមួយនឹងគ្រួសាររាជវង្សបានទេផ្សព្វផ្សាយបញ្ជាយើងពីថ្ងៃនេះតទៅប្រទានតំណែងឲ្យជាងជីងហោះចិត្តប្រណីចាយ៉ាងទទួលបានការគោរពស្មើនឹងកូនស្រីរបស់ព្រះអង្គម្ចាស់អរព្រះគុណព្រះមហេសី ក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ជីង លោកម្ចាស់ម្នាក់ដែលស្លៀកសម្លៀកបំពាក់ពណ៌ក្រហមនោះមកចឹងមើលគេទៅគឺពិតជាសង្ហានេះ នាងនោះគឺជាមន្ត្រីអបរាយកណ្ដាលថ្នាក់ទី2បើមើលពីខាងក្រៅគឺអាចលើកឡើងនៅចំណុចអាក្រក់ទាំងអស់របស់មន្ត្រីទាំងអស់ហើយមានវិន័យចំពោះខ្លួនឯងតែនៅពីក្រៅក្នុងវិញបានចិញ្ចឹមស្រីនៅក្រៅដំណាក់ភៀងខាង3ដំណាក់ឯណោះ អេអេអេមកក៏ត្រង់សំបុចតរឿងដែលគេចិញ្ចឹមស្រីនៅខាងក្រៅនោះក៏ប្រាប់ខ្ញុំម្ចាស់ដែរអញ្ចឹង ព្រោះថាគេមិនមែនជាមនុស្សល្អនាងក៏មើលគេច្រើនពេកអី អេគេចិញ្ចឹមស្រីនៅខាងក្រៅហើយនៅមានមុខមាត់សង្ហាបែបនេះទៀតគឺពិតជាគួរស្ដាយណាស់ នៅមើលទៀតយើងនឹងឲ្យគេទៅលីងណាន់ចិញ្ចឹមស្រីនៅខាងក្រៅអស់មួយជីវិតព្រះនាងចៅយ៉ាងមកដល់ហើយ មកក៏ជាឯងយ៉ាងម៉េចបានជួបរនាដូចជាយើងហើយមិនធ្វើការគ្រប់ទៀតយើងនៅពេលនេះគឺមិនដូចកាលពីមុនទៀតនោះទេណាហាចាសំអាងលេខយ៉ាងប្រមាណសលេងក៏អាចបដូរជាមួយនឹងតំណែងជាព្រះនាងថាគាត់ថាខ្លួនឯងគឺជាស្លឹកពូមាសស្លឹកពេជ្រទៅហើយឯងឯង ព្រះអង្គយាងមកដល់សូមថ្វាយបង្គំព្រះអង្គមិនបាច់គួរសមទេយើងដូចជាបានលើសម្លេងប្រកាសគ្នាអំបញ្ញមិញនេះព្រះអង្គទូលបង្គំស្ម័គ្រចិត្តស្នើសុំស្រីត្រកូលជាងឈ្មោះជាងមៀវជាភរិយាតាំងពីដើមមកឯងមិនចូលចិត្តឲ្យមនុស្សស្រីមកក្បែរខ្លួនទេមិនក៏សុកសុកបដូរចិត្តហើយនាងឃើញប្រាក់គឺបើកភ្នែកប៉ុន្តែតែងតែចំណាយប្រាក់អស់ពីខ្លួនជួយដល់អ្នកក្រខ្សត់ ប្រាក់20តម្លឹងដែរ មានមាត់ឆៅតែចិត្តទុនតែងតែជួយរកយុទ្ធធម៌ដល់វិញ្ញាណខ្មោចដែលគ្មានកំហុស ជំពាក់បងស្រីនឹងជួយទាមទារឲ្យឯងវិញ មានសមត្ថភាពពេញខ្លួនតែបែរជារៀបតបទូទាដើម្បីរកប្រាក់អ្វីដែលគួរឲ្យខឹងនោះគឺនាងបានលួចញ៉ាំត្រីដែលខ្ញុំចិញ្ ចា ចឹម ឲ្យលោកមួយចាំង ហើយនៅដឹងថាចែកទុកឲ្យខ្ញុំពាក់កណ្ដាលទៀតក្នុងជាតិនេះខ្ញុំបានជួបជាមួយនឹងអ្នកនាងក្នុងគ្រួសារមន្ត្រីជាច្រើនក៏បានជួបនឹងស្រីស្អាតនៅប្រទេសដទៃទៀតដែរមានតែនាងទេដែលអាចធ្វើឲ្យឈើពុកខ្លាចតែជាឈើដែលរស់មកវិញបានអាចធ្វើឲ្យភាពរងាតែជាភាពកក់ក្ដៅសូម្បីតែមនុស្សគ្មានមនោសញ្ចេតនាហើយមានឈាមត្រជាក់ដូចជាខ្ញុំក៏បានភ្លក់រសជាតិការនឹករលឹកការបារម្ភបានដែរ អ្នកណាគេតបត្រីឲ្យលោកឯងតាមការពិតនោះលោកជាអ្នកដណ្ដើមគេសោះនឹង បានក្រោកឡើងចុះយើងអនុញ្ញាតឲ្យឯង ព្រះអង្គព្រះមហេសីបានចេញបញ្ជាប្រទានមង្គលការឲ្យខ្ញុំម្ចាស់និងព្រះអង្គម្ចាស់ជាងហើយ យកឡើងមកពិតជាអក្សររបស់ព្រះមហេសីមែនចម្លែកណាស់ថ្ងៃនេះយើងមិនបានជួបនឹងព្រះមហេសីទេក្រាបទូលព្រះអង្គព្រះមហេសីមានបន្ទូលថាព្រះមហេសីមិនស្រួលប្រកាយថ្ងៃនេះមិនមកចូលមិនបានចូលរួមទេព្រះមហេសីមានជំងឺមិនក៏គ្មានអ្នកមកទូលយើងចឹងទីហ៊ានធ្វើដំណើរទៅដំណាក់ហ្វុងអ៊ី កុំចូលមកអីពួកឯងកុំចូលមកព្រះមហេសីចាញ់ទៅព្រះមហេសីកុំចូលមកព្រះមហេសីតែត្រង់ចាំមកអីចាញ់ទៅ ព្រះមហាសីអូននេះអូនកំពុងតែធ្វើអី ព្រះអង្គព្រះអង្គ មិនក៏ព្រះមហេសីស្រែកឲ្យជួយបណ្ដាសម្រាប់ខ្លួនឯងមិនដែរអញ្ចឹង ឆាប់បាត់ទ្វារចិនសូមព្រះអង្គព្រះជាទីមទុំនៅក្នុងវៀងមានខ្មោចអាក្រក់ខ្ញុំម្ចាស់ដឹងថាមានរឿងមិនប្រក្រតីយូរហើយប៉ុន្តែព្រះមហេសីទ្រង់ខ្លាចចិត្តព្រះអង្គមកចង់ឲ្យទ្រង់បារម្ភយើងរក្សាព្រលឹងនេះគឺអាចរក្សាសុខភាពឲ្យសុខសាន្តបានឲ្យតែបាត់ទ្វារបង្អួចឲ្យចិត្តទេមកចប់អត់ជាបាត់តែសម្បកក្រៅមកជាបាត់ពីខាងក្នុងនេះក៏បង្ហាញឲ្យគេឃើញដែរមកចេះខ្មាស់គេមែនឯងចេះដឹងស្អី អ្នកនាងចេញធ្លាប់បណ្ដេញវិញ្ញាណបិសាចដែលស្ថិតក្នុងខ្លួននៃចាក់សត្រីហើយធ្លាប់បានជួយជីវិតរបស់យើងទៀតបើសិនជានាងនៅតែនិយាយសម្ដីមិនគួរសមទៀតជាងមៀវព្រះអង្គម្ចាស់ជាងធ្វើការធានាឲ្យនាងតើនាងមានវិធីល្អដែលអាចជួយដោះស្រាយបានដែរទេ ព្រះអង្គពាក្យចាស់បុរាណនិយាយថាផ្ទះណាក៏មានតម្រាដែលពិបាកសូត្រដែរប៉ុន្តែផ្ទះរបស់ទ្រង់នេះគឺមានតម្រាក្រាស់ខ្មឹកខ្លាំងណាស់មានតម្រាដល់ទៅ4អែននោះនេះគឺចំនួន4 តើសម្ដីនេះមានន័យថាម៉េច ពីព្រោះថាពួកគេនៅទីនេះទាំងអង្គបង្ហាញខ្លួនចេញមកឆាប់បង្ហាញខ្លួនចេញមក អូយអូយងាប់ហើយខ្មោច អូ ហើយ យអូយ ហើយខ្លាច នេះគឺជាស្នំឯកសិនស្នំឯកលីងស្នំឯកទើនិងស្នំឯកជីងដែលបានធ្លាចាក់លោករបស់យើងតាហេតុអីបានគេចង់សម្លាប់ព្រះមហេសីអញ្ចឹង បញ្ហាមួយនេះទុកអមហេសីជាអ្នកបកស្រាយខ្លួនឯងទេថាពួកគេទាំងនេះស្លាប់ដោយរបៀបណាទេព្រះអង្គខ្ញុំម្ចាស់ចូលវៀនជាង10ឆ្នាំហើយត្រង់មកតស្គាល់ចិត្តខ្ញុំម្ចាស់ច្បាស់ទៀតទេនៅពេលនេះត្រង់ស្ដាប់ការញុះញង់ពីអ្នកក្រៅខ្ញុំម្ចាស់សុទ្ធជាស្លាប់វិញល្អជាងចឹងមីវព្រះមហេសីមានឈ្មោះល្បីល្បាញខាងមានចិត្តមេត្តាករុណាឯងមិនអាចមកបង្កាច់បង្ខូចត្រង់បានទេតាមពិតគឺមកពីស្នំទាំងនេះមានអាយុខ្លីប៉ុណ្ណោះតើការជាបង្កាច់បង្ខូចឬអត់នោះសួរពួកគេទេគឺដឹងហើយ សួរយ៉ាងម៉េចទៅ គឺបជាងាយងាយណាស់បងប្រាក់ឆ្លើយសំណុំម្នាក់ម្នាក់នោះមួយបនតម្លឹងគ្មានការខ្លែងបន្លំហើយព្រះអង្គបច្ចមានចិត្តលេងមែនលោកម្ចាស់ទាំងអស់គ្នាវិញនោះបើសិនជាមិនបងប្រាក់ទេនៅពេលនេះគឺអាចចេញទៅវិញបានហើយ អេបដាទូលបង្គំគឺជាមន្ត្រីស្ម័គ្រត្រង់មិននឹងអាចលោកម្ចាស់លីជាមន្ត្រីក្នុងគ្រួសារដែលប្រែកដែរគោរពបំផុតនៅសច្ចៈទៀងត្រង់សុចរិតលោកមិនមែនចង់មើលដោយមិនបង់ប្រាក់មែនទេអឺទ្រុងពិតជានៅក្បែរមនុស្សល្អធ្វើតែអំពើល្អនៅក្បែរមនុស្សអាក្រក់សាងអំពើអាក្រក់ពិតមែនព្រះអង្គម្ចាស់ជីងពេលនេះបែរជារៀនធ្វើអ្នកផ្សារទៅហើយ1000ដំឡឹងនេះឲ្យទ្រុងហឹម បានហើយដំណាក់កាលបងប្រាក់នោះគឺបានបញ្ចប់ហើយនៅពេលនេះដល់ពេលស្ដាប់រឿងពិតហើយពីរឆ្នាំមុនយប់ដែលព្រះអង្គយាងចេញពីវាងនោះព្រះមហេសីពិតជារងចាំមិនបានទៀតទេម៉ែដោះរបស់ទ្រង់បាននាំអ្នកបម្រើខ្ញុំម្ចាស់ជួយលាវឆ្លៀតពេលដែលខ្ញុំគេងលក់នោះក៏យកកន្សែងមានថ្នាំសន្លំមកទប់មករបស់ខ្ញុំម្ចាស់បន្ទាប់មកនោះក៏យកខ្ញុំម្ចាស់ជួកនៅលើធ្នឹមស្លាប់យ៉ាងវេទនា ព្រះមែនសីអូន មិនមិនអញក៏មកនិយាយប្រេះផ្ដាស់នោះ ព្រះអង្គនៅចង់ការពារវាទៀតទេត្រង់ស្មានតែស្អីពុយពលម្នាក់នេះសុកចិត្តចែកត្រង់ឲ្យអ្នកដទៃឬនៅពេលត្រង់ទំនាក់ពួកយើងគេនឹងកាត់ជូងដល់ដល់ឲ្យដំណាក់ពួកយើងថែមទាំងដាក់ខ្សាច់ចូលក្នុងកាយាពួកយើងទៀតផងអត់ទេព្រះអង្គបើសិនខ្ញុំម្ចាស់មានចិត្តចំណែននោះមិនឯងរស់ស្នាប់ឲ្យត្រង់រៀងរាល់ឆ្នាំនោះពួកគេនៅពេលនៅរស់ចូលចិត្តដណ្ដើមក្តីស្រឡាញ់គ្នានៅពេលស្លាប់ហើយនោះបង្កាច់បង្ខូចខ្ញុំម្ចាស់ទៀតធ្វើជាស្ត្រីគ្រប់លក្ខបណ្ដាសម្រាប់មនុស្សបណ្ដាមហេសីទុំវាក្រាបបែបនេះបើជាតាំងខ្លួនថាចំនួនអត់ធំធំព្រះអង្គនាងម្នាក់នេះអាចនិយាយជាមួយខ្មោចបាននាងក៏ជាបិសាចដែរបងស្រីពិតជានិយាយច្រើនមែនអឺអឺអឺនៅពេលចាស់ខ្ញុំម្ចាស់ទម្លាក់ចូលកងតកតនោះមកក៏មិនអត់ខ្ញុំម្ចាស់និយាយច្រើនម៉ាត់ដូច្នេះដែរទេហើយព្រះអង្គទ្រង់តតមើលចឹងមហេសីល្អរបស់ទ្រង់យកថ្នាំរំលូតកូនបដូរជាមួយថ្នាំរក្សាកឲ្យខ្ញុំម្ចាស់ផឹងទ្រង់ហាត់មើលទៅក្លិនមួយនេះតើទ្រង់ធ្លាប់ស្គាល់ដែរទេ នេះគឺជាថ្នាំចម្លែកមកពី CE ដែលយើងប្រទានទៅឲ្យព្រមហេសីមិនក៏អូនអាចប្រាថ្នានេះមកសម្រាប់បុត្ររបស់យើងចឹង ព្រះអង្គខ្ញុំម្ចាស់គ្មានទេ យើងរស់នៅជាមួយអូនអស់រយៈពេល15ឆ្នាំយើងមិនដែលស្គាល់អូនច្បាស់នោះទេថ្ងៃនេះទើបយើងដឹងថាអូនគឺជាសត្វពស់ពឹសយើងមិនដែលបន្ទោសអូនដែលអូនមិនអាចប្រសពបុត្រឲ្យយើងបានទេធ្វើឲ្យត្បិតតែយើងមានស្នប់ដទៃទៀតតែក៏មិនដែលបោះបង់អូនចោលដែរតែបែរជាផ្ដល់នៅកិត្តិយសឲ្យខ្ពង់ខ្ពស់ទៅអូនទ្វេដងតើអូននៅចង់បានអីទៀតឲ្យប្រកាសទេ ព្រះអង្គខ្ញុំម្ចាស់ពិតជាគ្មានពិតមែនអឺ អូន ចាប់ហើយបើសិនជាមហេសីត្រូវដល់តំណែងនោះអញ្ចឹងទៅទីនមង្គលការរបស់យើងចាប់ទៅហើយឆាប់តែអញ្ជើញមីតបធម្មឲ្យចូលវាងភ្លាមប្រាប់ថាពាក្យប៉ុណ្ណឹងអាយុជីវិតរបស់ព្រះមហេសីណានិយាយច្រើនជាមួយគេធ្វើអីទៀតសម្រាប់គេចោលសិនទៅឆាប់ចូលកគេឡើងលើថ្នាំដែរទៅឲ្យគេឆាប់ភ្លូរជាតិនេះម្ដងទៅឲ្យគេផឹកថ្នាំពុតឲ្យផ្សំដល់ខ្លួនឯងទៅយើងនឹងឲ្យគេខ្លាចជាមនុស្សគ្មានវិញ្ញាណទេប្រាំនៅស្ងៀមមិនយល់ទេគេនឹងចូលទៅខាងក្រៅកំណត់ពួកនាងហើយមិនចាំបាច់ធ្វើជាខ្មៅអាក្រក់ទេឲ្យបាត់បង់សិលរបស់ខ្លួនឯងឆាប់ទៅសម្រាប់សិនទេ ទាហានដល់ហូតតំណែងព្រះមហេសីរបស់ស្រីត្រកូលទាន់ភ្លាមភ្លាមនេះ ព្រះអង្គព្រះអង្គពួកយើងគឺជាប្តីប្រពន្ធនឹងគ្នារយៈពេល15ឆ្នាំហើយទ្រង់ពិតជាដើម្បីមនុស្សស្លាប់ប្រមាណអ្នកនោះគឺពិតជាឡើងត្រូវការខ្ញុំម្ចាស់ហើយអីព្រះអង្គ ហុយយើងទុកមុខឲ្យអូនមិនទាន់គ្រប់ទៀតមែនទេយើងមិនដាក់ទោសអូនទេយើងគឺមិនគប្បីជាមួយនឹងប្រជារាស្ត្រឬតែមិនគប្បីជាមួយព្រលឹងដែលគ្មានកំហុសទាំងអស់នោះទៀតអស់ចេញទៅប្រហាភ្លាមភ្លាមទៅ អត់ទេអត់ទេ ឈប់សិន លោកបង ព្រះអង្គទូលបង្គំដឹងថានាងមានទោសគួរតែស្លាប់ប៉ុន្តែសូមអង្វរទ្រង់ធ្វើលិខិតលេខលះមួយឲ្យនាងទូលបង្គំស្ម័គ្រចិត្តនាំនាងឆ្ងាយដល់ព្រំដែននឹងមិនត្រឡប់មកក្រុងជីងឈឹងវិញជារៀងរហូតរឿងមួយនេះគឺបានចាត់ចែងជាសាធារណៈទៅហើយលោកមេតបមិនបាច់និយាយច្រើនទៀតទេព្រះអង្គទូលបង្គំមានកូនស្រីតែម្នាក់នេះទេឬមួយក៏ពួកគេទាំងបួនគឺគ្មានឪពុកម្ដាយទេហ៎ហើយនៅមានបុត្ររបស់យើងដែលគ្មានកំហុសទាំងអស់ទៀតយើងមិនមែនជាឪពុករបស់គេទេអី បាទដូច្នេះកុំបន្ទោសថាទូលបង្គំមិនស្មោះត្រង់ឲ្យសោះហ่ะតើឯងចង់ធ្វើអីយើងគឺជាស្ដេចណា អញ្ចឹងឯងឈប់ធ្វើជាស្ដេចទៀតទៅហិចនេះអើយព្រះអង្គម្ចាស់ជាងឆាប់ដាក់ដៃចុះភ្លាមបានចាត់ទុកថាឯងចេះដឹងខ្លួនយើងគ្រាន់តែមានចិត្តអាណិតឯងប៉ុណ្ណោះឯងចាប់អ្នកណាមិនចាប់បែរជាចាប់នាងទៅវិញនាងគ្រាន់តែជាស្រីទុំសៅម្នាក់ប៉ុណ្ណោះតើអាចធ្វើអីយើងបានទៅ អញ្ចឹងលោកមេតំក៏ចាំមើលឲ្យល្អទេអញ្ចឹងលោកមេតំក៏ចាំមើលឲ្យល្អទេ មនុស្សមិនក៏បាត់ទៅអញ្ចឹងអើយអើយអើយអេកុំចូលដល់កុំចូលមកកុំកុំមកដកឡាត់អើយអានឹងបានធ្វើអីចំពោះគេឲ្យប្រកាសទៅ អ่ะក៏គ្មានអ្វី ឈាមរបស់បងព្រំបោកផ្សំជាមួយថ្នាំសម្រាប់មកពីមែវចឹងមកបៃស៊ុងលើកនេះលោកគេចមិនផុតឡើយ ហើយចោក៏បជាស្រុកខ្លួនហ្នឹងអ่ะ ព្រះអង្គម្ចាស់នេះគឺជានំស្ករក្រហមដែលទើបនឹងធ្វើថ្មីថ្មីត្រង់ភ្លក់មើលទៅ គួយអឺមិនក៏មិនទាន់ត្រឡប់មកវិញទៀតតើគេទៅណាអបកតទៅ លោកបងអ្នកម៉ែបងប្រកន់ អឺអឺគួយអឺឲ្យឆាប់ ហ៊ុយអឺ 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 ហ៊ុយអឺរបស់ ហ៊ុយអឺ ហ៊ុយអឺនេះតើអញមិនទៅហើយហ៊ុយអឺចាប់មកមើលម៉ែមកហ៊ុយអឺ អូនមើលទៅនេះគឺជាស្និតស័ករបស់អ្នកណាគេ នេះគឺជារបស់មេវចែនខូប10ឆ្នាំរបស់គេនោះខ្ញុំឆ្លាក់ឈ្មោះគេដល់តដៃមិនអាចចំណាំខុសទេ គឺចាំងមៀវជាអ្នកសម្លាប់ហ៊ុយជឺរបស់យើង ថាមិញយូរនោះបកស្បាញ់នាងថោកទាបឯងនៅចំពោះមុខមហាជនដើម្បីសងសឹកឲ្យហ៊ុយអឺរបស់យើងហ៊ុយអឺ ចាំងមៀវ ចាប់ដឹងខ្លួនឡើងមកកូន ឆាប់ដឹងខ្លួនមកព្រះជាយាបានសម្រាប់កូនប្រុសរបស់ខ្ញុំតើច្បាប់នៅណាទៅតើច្បាប់នៅណាទៅទាំងប្រាប់បែបនេះនរណាគេកំពុងតែមកធ្វើបុណ្យនៅទីនេះទេអូហូតាមពិតគឺជាគ្រួសាររបស់ខ្ញុំកាលពីមុនតែ ហើយនៅធ្វើពុតទៀនស្និតសក់ឈើនេះជារបស់ឯងមែនទេ តែជារបស់ខ្ញុំតែគឺនៅពេលដែលខ្ញុំអាយុ10ឆ្នាំអ្នកបានឲ្យមកខ្ញុំខ្ញុំមិននឹងអាចភ្លេចបានទេប៉ុន្តែខ្ញុំបានឲ្យវាទៅកូនស្រីបង្កើតរបស់អ្នកហើយបានន័យថាខ្ញុំអត់ចោលបាត់ហើយ ថាម៉េចអាចង់និយាយថាស្នេហ៍សត្វនេះគឺជារបស់ហោអើយ លោកពុកអ្នកម៉ៃកុំស្ដាប់គេនិយាយតែផ្ដាស់អីបងស្រីពេលនេះគឺជាជាយារបស់ព្រះជបុនចាំមកបង្កើតខ្ញុំនោះគឺពិតជារឿងដែលងាយខ្លាំងណាស់ ជាមៀវហ៊ុយអឺទៅខ្វល់អើចំអូនស្រីបង្កើតគេមិននឹងអាចសម្លាប់ហ៊ុយអឺបានទៅប៉ុន្តែឯងវិញត្រូវយើងដេញចេញពីផ្ទះបង្កើតជាមានចិត្តគុំគួនមិនខានទេឯងបង្កើតជាចង់សងសឹកហើយ ជាចំណែករបស់បងស្រីនេះបានធ្វើជាជាយាហើយគឺអាចបានគ្រប់ច្បាប់បានហើយសម្រាប់មនុស្សឲ្យមិនចាំបាច់ទទួលខុសត្រូវជួយគូលើកតែក្តាំមួយប៉ាន់ចាំមកឲ្យយើង ឯងចង់ធ្វើអី ថ្ងៃនេះបើចាំមកយកតែបៃតងរលួយរបស់ឯងនេះឆយរីទេចាត់ទុកថាយើងគឺចាញ់ដៃអញទៅចឹងអើយអញឈួតមែនទេណាមកនិយាយពាក្យប៉ាត់ទៀនអញ្ចឹងយើងនឹងធ្វើឲ្យមានស្នាប់ខូចស្មើគ្នាដោយសាររលាកទឹកក្តៅនេះបានបានយើងនឹងនិយាយអញ្ចឹងជាអ្នកសម្លាប់ យកស្និតសក់នោះសម្រាប់ជាងហ៊ុយបានហើយនឹងឯងនិយាយថាមិញ យើងនិយាយថាជាងហួយគឺយើងជាអ្នកសម្លាប់យ៉ាងម៉េច នេះឯងនេះដេរឆាតឯងនេះហ៊ុយអឺទុកឯងចំអូនស្រីបង្កើនសូមឲ្យតែបន្តគេរក្សាជីវិតដែលបន្សល់ពីដូនតានោះក៏ឲ្យឯងដែរឯងក្តៅខ្លួនហ៊ុយអឺនៅរក្សាឯងពេលមិនយំពេលឯងត្រូវគេវាយគេទៅរកលពូឯងទាំងយំមនុស្សចេតនាមួយនេះគឺត្រូវឆ្កែស៊ីអស់ហើយមែនទេមិនក៏ឯងគ្មានខូបែបនេះ មនោសញ្ចេតនាពេលដែលខ្ញុំត្រូវគេចាប់យកទៅលក់នោះពួកឯងនៅណាទេនៅពេលខ្ញុំអត់ឃ្លានរងាស្ទើរស្លាប់នោះពួកឯងនៅណាដែរនៅពេលពួកឯងស្រឡាញ់កូនខ្លាំងខ្លាំងសំណប់ចិត្តនោះ មានគិតថាយើងនេះ ឈឺចាប់ប៉ុណ្ណាដែរទេពួកឯងដឹងទេ ឯងនិយាយថាមិញមិនអាចចិញ្ចឹមរបស់ឯងមិនល្អចំពោះឯងទេអី ចាំងជាងហោមិនអាចចិញ្ចឹមរបស់ឯងធ្វើចំពោះឯងល្អជាងកូនបង្កើតទៅទៀត40ឆ្នាំក៏មិនរៀបការបែកជាមួយថែនាងបានល្អគ្រប់ជ្រុងជ្រោយតែនាងដើម្បីដណ្ដើមសំណាងរបស់គេបានសម្រាប់មនុស្សដែលស្រឡាញ់នាងអាណិតនាងជាងគេបំផុតនៅលើលោកនេះទៅវិញ បានហើយនៅទីនេះគ្មានរបស់លោកទៀតទេតែចឹង បាទហេតុអីក៏ឯងប្រែទៅជាអញ្ចឹង តែគ្មានសមត្ថភាពឲ្យយើងមានបានគ្រប់គ្រាន់យើងគ្រាន់តែស្រូបយកសំណងរបស់គេបន្តិចបន្តួចទៅវាយ៉ាងម៉េចនៅមានទៀនសំណងរបស់គ្រួសារអញពិតជាផ្អែមណាស់ជាងហ៊ុយត្រូវគេដកតំណែងជាមន្ត្រីគ្រួសារជាងត្រូវគេរឹបអូសយើងកញ្ចាស់អញត្រូវដេកលើគ្រែម្ដងទៀនគឺសុទ្ធតែជាយើងជាអ្នកធ្វើទាំងអស់ នាងរមិលកូនឯងនេះពួកយើងពិតជាខ្វាក់ភ្នែកហើយទើបគិតថានាងជាផ្កាសំណាងតាមពិតនាងជាខ្មោចទៀតព្រលឹងសោះសងជីវិតកូនប្រុសយើងវិញមក យឺតពេលហើយព្រះរាជបុត្រនឹងការពារយើងតែត្រូវឆ្លងសម្រាប់របស់យើងតាំងពីយូរមកហើយចាំពេលដែលយើងបានជួបគ្នានោះប្រៀបដូចជាត្រូវរន្ទះបាញ់ពវក់ភ្លើងយ៉ាងអញ្ចឹងណាចាំមើលទៅ នាងកំពុងតែធ្វើអី ព្រះរាជបុត្រជួយខ្ញុំម្ចាស់ផងចាំតែបានពវក់ភ្លើងមែនទេបើតាមមកទៅគឺជាកម្មជ្រួតកជួបជាមួយនឹងភ្លើងកទេមើលទេគ្មានសម្លេងដូចគ្នាទេណា អ្នកនាងតូច អេ វាលេបរួចតើពួកយើងធ្លាប់ជួបគ្នានៅណាតើមែនដែរទេ អីយ៉ា នេះមិនថាឈើស្ងួតប៉ះជាមួយនឹងភ្លើងពិតមែនអុយកុំមើលអីអុយងាប់ខូចភ្នែក ងាប់ហើយតាកាចាស់ងោចេះតែលេបរួចដែរឡើយនេះយ៉ា អីអឺអឺ ណាត់ទីងយើងបានដាក់ថ្នាំចូលក្នុងប្រអប់អាហារដំណាក់ព្រះអង្គម្ចាស់ច្បាស់ណាស់យើងឃើញផ្ទាល់ភ្នែកពួកគេយកចូលក្នុងមកក៏ទៅជាត្រូវថ្នាំតាកាចាស់នេះទៅវិញមកក៏ត្រូវតាកាចាស់សុំទាននេះទៅវិញ នាងនិយាយពីប្រអប់បង្អែមមួយនោះ ហេអខ្ញុំមើលមើលតើមានរបស់ឆ្ងាញ់អីមកក៏វាមានម្សៅច្រើនយ៉ាងនេះអខ្ញុំដឹងហើយប្រកាសជាអ្នកលក់ចិត្តខ្មៅនោះឃើញថាម្សៅនេះចិត្តហួសកំណត់ហើយតែចាក់ម្សៅឲ្យយើងទាំងអស់បែបនេះសុំឲ្យតែឆ្កែនោះក៏វាមិនស៊ីផងហើយយករបស់ចោលទេឲ្យឆ្កែស៊ីវិញល្អជាង ខ្ញុំស៊ីនាងពិតជាផ្កាយសំណាងរបស់ខ្ញុំមែន លោកគឺប្រកាសហើយជីវិតយើងជាតិនេះជាតិនេះគឺពិតជាចាប់ហើយចាប់មែនតើហើយណា ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ អូយមកហើយមួយគេសម្លឹងតាកាចាស់នឹងអីសំទីម៉ងហើយមើលតែប្រុសស្អាតអីចេះលេបរួចបី លោកប្តី ចាំក្អូនអូយក្ពើមកហើយ ប្រពន្ធសម្លាញ់ពួកយើងត្រឡប់ទៅផ្ទះវិញណា ចាបានលោកប្តី ផ្ទះរបស់យើងនៅក្រោមស្ពានពិតជាធំណាស់ក៏ក្តៅគ្រប់រដូវ សូមឲ្យស្រឡាញ់គ្នាដល់100ឆ្នាំទៅចឹងរីករាយមកកលកានេះអ្នកស្រីជាងការយកច្រឡំបានដោះស្រាយរួចហើយបានចាំខ្ញុំទៅវិញសិនហើយ មីវមីវឯងហៅម៉ែថាម៉េច អ្នកស្រីជាងមិនចឹងទេអ្នកចង់ឲ្យខ្ញុំហៅថាចាំមិនទេ មីវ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  អឺអ្នកស្រីជាងមិនមែនគិតថាចង់ឲ្យស្រីថោកទាបតែសម្រាប់កូនអ្នកស្រីនោះនៅហើយអ្នកស្រីថាមកទៀតទេនៅពេលដែលអ្នកទាំងពីរស្រាក់ខោឲ្យខ្ញុំនិងខ្ញុំចេញពីផ្ទះនោះមិនបានទុកខ្ញុំជាកូនស្រីទៀតទេនៅពេលដែលចាងហួយត្រូវគេដកតំណែងនោះអ្នកទាំងពីរលោកនឹងខ្ញុំមិនអាចសួរថាមានរឿងអីកើតឡើងទេនៅពេលដែលចាងជីងហមមកបង្កើតខ្ញុំឲ្យចូលគុកនោះអ្នកទាំងពីរសួរក៏មិនសួរក៏សញ្ញាលើលិខិតដាក់នោះមិនគិតពីមនោសញ្ចេតនាពីមុនដែរទេមនុស្សដូចអ្នកនេះតើសាកសមឲ្យខ្ញុំហៅពាក្យពីម៉ាត់នោះចេញមកដែរមែនទេ មីវមីវគឺមកពីចឹកជីងហោះម្នាក់នោះគេប្រើមន្តអាគមដើម្បីពង្វក់ពួកយើងទេ មីវមីវម៉ែរបស់ឯងនិយាយត្រូវឲ្យពួកយើងក៏ត្រូវបានស្រេចបាប់ម្នាក់នោះក៏ហក់បោកប្រាស់ បើសិនជាអ្នកទាំងពីរគ្មានចិត្តអាត្មានិយមគ្រាន់តែសារបន្តិចបន្តួចរបស់ចាងជីងហួននោះមិនអាចធ្វើអ្វីអ្នកទាំងពីរដែលខ្ញុំបានដាក់យន្តការពារហើយនោះទេ មីវមីវម៉ែខុសហើយឯងអភ័យទោសឲ្យម៉ែផងទៅណាមីវមីវ មកក៏ខ្ញុំដូចជាចង់ចាំថាខ្ញុំគ្រាន់តែជាកូនខ្លាំងខ្លាយប៉ុណ្ណឹងតាំងពីដើមមកខ្ញុំគ្មានម៉ែនោះទេ បើនបើពួកឯងមិនព្រមអភ័យទោសឲ្យពួកយើងទេអញ្ចឹងពួកយើងរស់នៅមានន័យអីទៀតទៅថ្ងៃនេះយើងនឹងធ្វើឲ្យទីនេះខ្ទាតជុំ3ម៉ែត្រយកស្លាប់ដើម្បីលាងទោស លោកម្ចាស់លោកម្ចាស់លោកម្ចាស់តើបងមិនអីទេអី យើងដឹងថាឯងមិនដាច់ចិត្តពីពួកយើងទេឯងពេលនេះគឺជាព្រះជាយាហើយឯងប្រកាសជាអាចធ្វើឲ្យគ្រួសារជើងរបស់ពួកយើងងើបឡើងមកវិញបានត្រូវទេ អើហើយយ៉ចាំមកយូរហើយថាមិនបានជាមិនរបស់ភ្លឺភ្លឺនៅទីនេះអញ្ចឹងហ្នឹង បើសិនជាឯងហ៊ានទៅនោះយើងនឹងបោកក្បាលឲ្យស្លាប់នៅទីនេះ Magic? No, this is the arcade. Soon you will all know the full force of the arcade. Maybe I should make myself a flaming skateboard. Ally has been slain. Gather at the turtle! escape my burning blasts. Feel the heat of the inferno. Ally has been slain. You have slain an enemy. Gather up the turtle. Understood. Why can't my teacher just understand me? Launch attack. The world of flames is my domain. Solo kill. Song of fire. Lava Launch attack. Double kill. Request backup. You have been slain. Flame shall Shut down. ignite. Executed. Feel the heat of the inferno. Magic? No, this is the arcane. Gather up the turtle. Okay, enemy missing. Song of fire. Lava burst! Request backup. Understood. Ally has been slain. An enemy has been slain. You have been slain. Enemy killing spree. An enemy has been slain. Why can't my teacher just understand me? An ally has slain the turtle. Your team destroyed the turret. Initiate retreat. Understood. Skateboard. Request backup. Understood. Soon you will all know the full force of the arcane. Song of fire. Lava burst! Enemy has been slain. Why can't my teacher just understand me? Request backup. Ally has been An ally has been slain. Song of Epic fire. outplay. Great Lava play. burst! An enemy has been slain. Superb tanking. Battle spell in cooldown. Maybe I should make myself a flaming skateboard. You have been slain. My fire. Feel the heat of the inferno. An enemy my burning blast. Wait for me. Magic? No, this is the arcane. Your team destroyed a turret. Fire. Lava burst! Superb healing. An enemy initiate retreat. Launch attack. Our turret has been destroyed. Song of fire. Lava burst! Your team destroyed the turret. You have slain an enemy. Superb tanking. Been destroyed. Song of fire. Lava burst! You have slain an enemy. An enemy double kill. Killing spree. Superb tanking. Our turret is under attack. An ally has slain Lord. The world of flames is my domain. Initiate retreat. Okay. Follow Lord. Your team destroyed a turret. Battle spell in cooldown. You can't escape my burning blasts. Superb control. Great play. Shut down. Your team destroyed a team destroyed a turret. Killing spree. Shut down. An ally has been slain. You have slain an enemy. Double kill. Triple kill. Song of fire. Lava Team destroyed a turret. Shut down. Launch attack. Sorry. Superb damage. Great play. Why can't my teacher just An enemy has understand been me? slain.